នឹងឯសួស្តីបុរាកែវសួស្តីលក្ខិណាណាយើងជួបគ្នាថ្ងៃនេះមានបងប្អូនយើងឆ្ងល់ច្រើនហើយវានៅតែជាទំនាស់ពាក្យសម្តីទំនាស់ការគិតរវាងខ្មែរនិងខ្មែរអត់ចេះចប់ទេចំពោះអត្ថន័យនៃថ្ងៃ7មករាដោយមូលហេតុថាភាគីខ្មែរយើងមួយផ្នែកដែលគ្រប់គ្រងគណៈបកប្រជាជនគេនិយាយថាគឺជាថ្ងៃមានគុណជាថ្ងៃដែលយើងរស់រានមានជីវិតជាថ្ងៃដែលយួនមកសង្គ្រោះជីវិតរបស់យើងក៏ប៉ុន្តែភាគីខ្មែរមួយខាងទៀតណាដែលជាអ្នកស្រឡាញ់យុត្តិធម៌ស្រឡាញ់ប្រទេសជាតិជាពិសេសពិភពលោកក្រៅពីប្រទេសយួននិងប្រទេសសូវៀតគឺគេបាននិយាយថាគឺជាថ្ងៃឈ្លានពានតែយើងមើលដូច្នេះយើងនាំគ្នាមើលមូលហេតុនិងឫសគល់នៃថ្ងៃ7មករាវិញតើតើមូលហេតុអីបានជាយើងមិនទទួលស្គាល់ថាជាថ្ងៃដែលយួនមកជួយសង្គ្រោះតែជាថ្ងៃឈ្លានពានហើយយើងចាត់ទុកថារបបខ្មែរក្រហមគឺមានយួនពាក់ព័ន្ធយួនជាអ្នកសម្លាប់ខ្មែរដូច្នេះយើងមើលទាំងអស់គ្នាណាយើងមើលទាំងអស់គ្នាហើយខ្ញុំនឹងអាចជជីកបន្ថែមជីកឬគល់ពីថ្ងៃ7មករាបន្ថែមនៅថ្ងៃស្អែកប៉ុន្តែថ្ងៃនេះខ្ញុំនិយាយមួយផ្នែកខ្លះដូច្នេះយើងមើលទាំងអស់គ្នានៅក្នុងនេះគឺខ្ញុំបានដាក់ប្រធានបទនេះគឺមានចំណុចមូលហេតុអ្វីនាំឲ្យមាន7មករាថ្ងៃ7មករា1979ណាកាលណាយើងសួរទៅគឺថានៅក្នុងសំណួរទាំងអស់ហ្នឹងគឺវាជាតែមួយទេតើអ្នកណាជាអ្នកបង្កើតខ្មែរក្រហមណាយួនប្រែក្លាយពីឃាតករមកជាទេវតាអ្នកជួយសង្គ្រោះដោយរបៀបណាឃើញហេតុមូលហេតុអីជាងអាចសួរអញ្ចឹងវិញឥឡូវយើងមើលកលេសទៅមើលប្រវត្តិសាស្ត្រយើងវិញណាពីមុននៃការកើតមានរបបខ្មែរក្រហមណាបើនិយាយទៅបើយើងស្ដាប់ពួកបកប្រជាជនកាលណាគេនិយាយថាមូលហេតុបានមានរបបខ្មែរក្រហមគឺថាដោយសារលន់ដល់ណាដោយសារអាមេរិកទម្លាក់គ្រាប់បែកណានៅកម្ពុជាហើយលន់ណុលណាធ្វើរដ្ឋប្រហារទម្លាក់សម្ដេចសីហនុទើបធ្វើឲ្យប្រជាពលរដ្ឋខឹងពួកខ្មែរក្រហមមានអំណាចមានលទ្ធភាពណាប្រមូលកម្លាំងហើយមកផ្ដួលរំលំរបបខ្មែរក្រហមហ្នឹងបានឲ្យคลายទៅជារបបវាលពិឃាតអញ្ចឹងហើយធ្វើឲ្យវៀតណាមហ្នឹងមានចិត្តអាណិតស្រឡាញ់ខ្មែរអញ្ចឹងទៅមកជួយរំដោះខ្មែរអាហ្នឹងគឺអញ្ចឹងអាហ្នឹងបើយើងនិយាយចម្លើយពួកបងប្អូន CP គឺគាត់ឆ្លើយខ្លីអញ្ចឹងគាត់ឆ្លើយថាដោយសារអាមេរិកទម្លាក់ប្រព័ន្ធបែកដោយសារលន់ណុលធ្វើរដ្ឋប្រហារគឺតែប៉ុណ្ណឹងឯងចម្លើយគាត់គឺមានត្រឹមហ្នឹងឯងគាត់អត់មាននិយាយអីផ្សេងទៀតទេរឿងអីទៅខាងមុខឬអីក៏មូលហេតុអីយ៉ាងម៉េចគឺខ្មែរក្រហមនឹងជារណារឺចម្លើយគាត់អត់និយាយទេគាត់អត់និយាយតែម្ដងឥឡូវយើងចូលទៅក្នុងរឿងហ្នឹងវិញបើយើងមើលនៅក្នុងប្រទេសកម្ពុជាយើងតើយើងចាប់ផ្ដើមមានរបបកុម្មុយនីស្តពីសម័យណាណាគឺយើងចាប់ផ្ដើមមានតាំងពីឆ្នាំ1930ណា1930កាលហ្នឹងគឺហូជីមិញបង្កើតហៅថាបកកុម្មុយនីស្តឥណ្ឌូចិនណា Indochina Communist Party ហើយនៅក្នុងហ្នឹងគឺមានប្រទេស3ចូលរួមឥណ្ឌូចិនមានន័យថាតំណាងឲ្យកម្ពុជាឡាវនិងវៀតណាមហើយនៅក្នុងនោះគឺថាវៀតណាមជាបងធំណាជាអ្នកដឹកនាំគឺហូជីមិញជាអ្នកដឹកនាំណាបកកុម្មុយនីស្តណាឥណ្ឌូចិនក្រោយមកការបង្កើតចលនាហ្នឹងដោយយួនឃើញថាមើលឃើញថាវាទូលំទូលាយពេកហើយយួនមិនអាចដឹកនាំអ្នកកុម្មុយនីស្តខ្មែរហើយមិនអាចមកធ្វើកិច្ចការនៅខ្មែរបានដើម្បីមហិច្ឆតានយោបាយរបស់ខ្លួនឬធ្វើបងធំនៅឥណ្ឌូចិនដូច្នេះយួននៅក្នុងឆ្នាំ1951យួនចាប់ផ្ដើមបង្កើតបកកុម្មុយនីស្តថ្មីឲ្យកម្ពុជាណាក៏បង្កើតបកកុម្មុយនីស្តកម្ពុជាមួយនៅក្នុងឆ្នាំ1951ណាហើយនៅក្នុងឆ្នាំហ្នឹងគឺថាបងប្អូនមើលឃើញឯកសារខ្ញុំផុសម្សិលមិញឯកសារហ្នឹងខ្ញុំស្រាវជ្រាវអំពីដែលខ្ញុំយកមកពី website Alpha History ហើយអាហ្នឹងគឺសរសេរប្រវត្តិពិភពលោកទាំងអស់ប្រទេសណាក៏មានដែរ
នៅក្នុង website ហ្នឹងហើយគឺមានផ្សាយអំពីប្រវត្តិវៀតណាមប្រវត្តិសង្គ្រាមវៀតណាមនៅក្នុងហ្នឹងឲ្យខ្ញុំបោះផ្សាយណាខ្ញុំយកកន្លែងបងប្អូនទៅមើលនៅក្នុង status របស់ខ្ញុំខ្ញុំផ្សាយម្សិលមិញគឺថាគោលបំណងនៃការបង្កើតបកកុម្មុយនីសកម្ពុជាហ្នឹងហើយនឹងបកកុម្មុយនីសឡាវហ្នឹងឲ្យដាច់ដោយឡែកពីគ្នាឲ្យដាច់ដោយឡែកមានអ្នកដឹកនាំតំណាងខ្មែរហ្នឹងគឺថាដើម្បីចង់ឲ្យនឹងមានគោលបំណងគឺថាឲ្យគេឃើញថាបកកុម្មុយនីសកម្ពុជាកបកុម្មុយនីសឡាវបកកុម្មុយនីសវៀតណាមហ្នឹងមានឯករាជ្យភាពពីគ្នាណាក៏ប៉ុន្តែបងប្អូនទៅមើលក្នុងឯកសារហ្នឹងអាហ្នឹងជាឯកសារប្រវត្តិសាស្ត្ររបស់វៀតណាមណាដែលខ្ញុំផ្សព្វផ្សាយម្សិលមិញខ្ញុំមានដាក់លឿងលឿងហ្នឹងគឺថាមុនដំបូងហ្នឹងគឺដឹកនាំប៉ុន្តែអាការក្រោយការបង្កើតឆ្នាំ1951ហ្នឹងគឺថាដើម្បីបង្ហាញថាបកកុម្មុយនីសនៃប្រទេសនីមួយៗនោះមានភាពឯករាជ្យពីគ្នាក៏ប៉ុន្តែធាតុពិតគឺអត់ទេដោយសារឯងខ្មែរមកដឹកនាំបកហ្នឹងរហូតទៅដល់ចុងទសវត្សរ៍ណា1950នោះណាមានន័យថាពេលដែលបង្កើតព្រាមហ្នឹងគឺដឹកនាំដោយយួនណាពលគឺពេលហ្នឹងគេដាក់អ្នកណាឲ្យដឹកនាំគេដាក់សិនងុកមិញណាសិនងុកមិញសិនងុកមិញគឺអាចារ្យមានណាអាចារ្យមានយើងដឹងថាសិនងុកមិញជាណាណាបងប្អូនមើលទៅបាទឥឡូវខ្ញុំមើលសិនងុកមិញវិញពេលដែលបង្កើតឆ្នាំ1951គឺយួនឲ្យសិនងុកមិញជាអ្នកដឹកបកណាកុម្មុយនីសកម្ពុជាហ្នឹងណាបកកុម្មុយនីសកម្ពុជាហ្នឹងបាទហើយបើនិយាយពីសិនងុកមិញវិញមូលហេតុហ្នឹងបានមានសិនងុកមិញណាដោយសារកាលហ្នឹងស្រុកខ្មែរយើងមានសិនងុកថាញ់គាត់ជាបញ្ញវន្តខ្មែរក្រោមហើយគាត់ជាអ្នកប្រឆាំងនឹងយួនអ្នកប្រឆាំងចិនអ្នកប្រឆាំងបារាំងគាត់ជាអិសរាជនមួយដ៏ល្បីនៅកម្ពុជាគាត់ជាខ្មែរក្រោមដែរណាលោកសិនងុកថាញ់អញ្ចឹងយួនយកមនុស្សថ្មីស្តៀងគ្នាហ្នឹងឈ្មោះសិនងុកមិញដាក់សិនងុកមិញឲ្យមកដឹកនាំបកនឹងដើម្បីបំឡងខ្មែរតាក់ទាញឲ្យខ្មែរនឹងចូលរួមណាហើយចូលដំបូងហ្នឹងគឺដឹកនាំក្នុងហៅថាសិនងុកមិញពេលបង្កើតអាហ្នឹងហើយហ្នឹងដឹកនាំអីដឹកនាំខ្មែរសេរីចលនាខ្មែរសេរីហើយចលនាខ្មែរអិសរាហ្នឹងហើយយើងដឹងហើយសិនងុកមិញកើតនៅឯណាកើតនៅខ្មែរក្រោមណាហើយសិនងុកមិញគឺជាគេហៅថាជាបកជនរបស់បកកុម្មុយនីសវៀតណាមណាបកកុម្មុយនីសវៀតណាមហើយហៅថាជាសមាជិកនៅក្នុងក្រុមវៀតមិញណាកងទ័ពវៀតមិញបងប្អូនណាកងទ័ពវៀតមិញគឺពួកកងទ័ពរបស់បកកុម្មុយនីសយួនជាកងទ័ពអរិយរណសិរ្សរំដោះជាតិយួនណាអញ្ចឹងគេឲ្យសិនងុកមិញហ្នឹងជាអ្នកមកដឹកនាំណាហើយមកឈរបោះទីតាំងណែហៅថាគណៈកម្មការរំដោះប្រជាជនកម្ពុជានៅបាត់ដំបងណាខ្មែរដឹកនាំខ្មែរអិសរាតាមពិតគឺសិនមិញហ្នឹងជាអ្នកដឹកនាំបកកុម្មុយនីសពីសម័យឆ្នាំ1951មកបកកុម្មុយនីសកម្ពុជាហ្នឹងក្រោយពីបង្កើតដោយហូជីមិញរួចណាហូជីមិញបង្កើតបានបកហ្នឹងនៅឆ្នាំ1951មកគឺសិនមិញហ្នឹងជាអ្នកដឹកនាំហើយសិនមិញហ្នឹងគឺជាបកប្រជាជនរបស់បកកុម្មុយនីសវៀតណាមណាពេលគាត់នៅជីវិតនៅប្រទេសវៀតណាមណាគាត់មានឪពុកជាខ្មែរម្ដាយជាវៀតណាមណាសិនមកមិញហ្នឹងហើយអញ្ចឹងយើងឃើញនៅក្នុងឯកសារដែលខ្ញុំផ្សាយម្សិលមិញគឺបានច្បាស់បញ្ជាក់ច្បាស់ថាក្រោយពីបង្កើតហើយភ្លាមហ្នឹងគឺថាវៀតណាមជាអ្នកដឹកនាំមិនមែនខ្មែរទេតរឡប់ក្រោយចុងហ្នឹងពេលឆ្នាំ1958មកបានមានសន្លត់សមកដឹកនាំណាដឹកនាំបកនឹងមកដឹកនាំបកនឹងពេលដែលសន្លត់សមកដឹកនាំបកណាសន្លត់សអត់មាននៅក្នុងស្រុកទេអត់មានដឹកនាំហើយធ្វើការនៅក្នុងប្រទេសឬនៅក្នុងធ្វើការអីជាមួយរដ្ឋាភិបាលឯធម្មតាទេតើសន្លត់សទៅធ្វើស្អីនៅឯណាធ្វើស្អីនៅឯណាបងប្អូនគិតទៅសន្លត់សពេលដែលគាត់
បានមកដឹកនាំជាលេខាបកគឺយ៉ាងម៉េចនៅក្នុងហ្នឹងបងប្អូននៅក្នុងប្រវត្តិគឺថាសរុបសោះគាត់បានចូលរួមជាមួយនឹងបកកុម្មុយនីសក្នុងឆ្នាំ1953ណា53រួចណារួចហើយពេលនៅក្នុងប្រទេសកម្ពុជាឆ្នាំ1954គឺថាគាត់ចូលរួមជាមួយនឹងគេហៅថាពួកក្រុមខ្មែរវៀតមិញខ្មែរវៀតមិញបងប្អូនបងប្អូនដឹងហើយខ្មែរវៀតមិញគឺជានរណាខ្មែរវៀតមិញជានរណាគ្រាន់តែយកឈ្មោះនឹងខ្មែរវៀតមិញហ្នឹងគឺពួកហៅថាពួកសឺនងុកមិញដែលជាអ្នកនាំនឹងឯងណាពួកសឺនងុកមិញជាបកប្រជាជននៃនឹងជាបកប្រជាជននយោបាយជាបកកុម្មុយនីសជាសមាជិកបកកុម្មុយនីសជាពួកនៅក្នុងចលនាថារំដោះរបស់កងទ័ពវៀតណាមពួកទ័ពវៀតមិញណាដែលមានមូលដ្ឋាននៅក្នុងទឹកដីដែនខ្មែរហើយនឹងដែនហៅថាកម្ពុជាក្រោមហៅថាវៀតណាមក្នុងត្បូងសម័យហ្នឹងដើម្បីចូលទីតាំងដើម្បីធ្វើសង្គ្រាមប្រឆាំងជាមួយនឹងអាមេរិកណាឬពួកដែលប្រឆាំងនឹងដែនរបបកុម្មុយនីសខាងជើងដូច្នេះបងប្អូនឃើញទេយើងឃើញថាប៉ុលពតពេលហ្នឹងគាត់ពេលដែលគាត់ចូលព្រៀមគាត់ទៅចូលជាមួយនឹងគាត់ទៅរៀនសូត្រអីជាមួយនឹងខាងពួកវៀតមិញគឺដែលរៀបចំដោយពួកវៀតណាមខាងជើងណាពួកបកកុម្មុយនីសវៀតណាមខាងជើងហើយយើងឃើញច្បាស់បំផុតគឺថានៅក្នុងនេះនៅឆ្នាំ1962ណា1962ប៉ុលពតគាត់អត់មានឆ្នាក់នៅកម្ពុជាទេនៅក្នុងជំរំកាងអីនៅប្រទេសក្នុងប្រទេសទីគាត់ទៅនៅភាគខាងជើងនៃប្រទេសដោយចូលទៅក្នុងហៅថាជំរំរបស់ពួកវៀតមិញហើយបងប្អូនដឹងថាវៀតកុងណានៅក្នុងវៀតកុងឆ្នាំ1962 relocate ណាវៀតកុង encampment ហើយបងប្អូនមើលនៅក្នុងហ្នឹងគឺថាប៉ុលពតគាត់ទៅធ្វើការនឹងទៅវឹកហាត់អីនឹងជាមួយពួកវៀតកុងណានៅក្នុងជំរំតបជាមួយពួកវៀតកុងទាំងអស់មានន័យថាពួកហ្នឹងគឺវៀតកុងបកកុម្មុយនីសកម្ពុជាហ្នឹងគឺវៀតកុងជាអ្នកឬហៅថាពួកវៀតកុងនិងពួកវៀតមិញជាអ្នកដឹកនាំដែលមានសឺនងុកមិញជាអ្នកដឹកនាំដែលជាបកប្រជាជនរបស់យួនណាសឺនងុកមិញដែលយើងអ្នកខ្លះស្គាល់ថាជាអាចារ្យមានដែលក្រោយពីអរិញ1979គឺគេដាក់រូបប៉ុណ្ណានេះដើម្បីឲ្យយើងសព្វះណាមានរូបដែងលេនីនមានរូបដែងកាឡាម៉ាកមានរូបហូជីមិញហើយនិងរូបសឺនងុកមិញនៅវិញក្រោយគេទៅហាយបងប្អូនក្នុងស្ថិតិខ្ញុំផុសគេថាទេវតាទាំង4របស់អរិញគណៈបកប្រជាជនក្រោយពីកាន់កាប្រទេសកម្ពុជាណាឃើញទេអញ្ចឹងសឺនងុកមិញហ្នឹងគេគ្រាន់តែយកមកហ្នឹងដើម្បីបន្សាបកតនាមរបស់លោកសឺនងុកថាញ់ដែលជាអ្នកស្នេហាជាតិពិតប្រាកដហើយគេដាក់ងារថាអាចារ្យមានសឺនងុកមិញនឹងជាអាចារ្យមាននឹងដើម្បីអីដើម្បីបន្សាបប្រជាប្រិយភាពរបស់លោកអាចារ្យស្វាដែលជាអ្នកស្នេហាជាតិជាវីរៈបុរសខ្មែរពិតប្រាកដនៅប្រឡំនឹងដើម្បីឲ្យខ្មែរយើងនឹងត្រឡប់ត្រឡិនអត់ដឹងអីណាបំបែកស្មារតីខ្មែរណាតាមពិតយួនសោះដែលជាអ្នកនាំជាអ្នកបញ្ជាក្បាលម៉ាស៊ីនណាណាដើម្បីបន្សាបអធិពលលោកសឹងងប់ថាញ់ដែលដឹកនាំខ្មែរសេរីបន្សាបចលនាឬក៏ការដឹកនាំរបស់លោកអាចារ្យស្វាឃើញទេអញ្ចឹងគេយកសឹងងប់ថាញ់ហ្នឹងសឹងងប់មិញហ្នឹងមកបន្លំហើយឲ្យខ្មែរយើងហ្នឹងចូលរួមជាមួយនឹងចលនាបកកុម្មុយនីសដែលយួនជាអ្នកបង្កើតយួនជាអ្នកដឹកនាំហ្នឹងឲ្យកាន់តែច្រើនណាហើយយើងគិតមើលចាប់តាំងពីក្រោយបង្កើតមកឆ្នាំ1954មកពីមុនដំបូងបង្កើតឆ្នាំ51ចាប់ពីឆ្នាំ1954ទៅពួកបកកុម្មុយនីសហ្នឹងគឺទៅចូលនៅក្នុងជំរំរបស់ឬធ្វើការជាមួយនឹងពួកវៀតមិញនៅតាមព្រំដែនខ្មែរយួនដែលមានពួកហៅថាបកកុម្មុយនីសយួនជាអ្នកបង្វឹកបង្ហាត់ហើយคลายប្រែคลายខ្លួនពីហៅថាអង្គការធម្មតាទៅជាអង្គការចាត់តាំងយោធាដែលមានកងទ័ពសពាវុធ
គ្រប់គ្រងដោយបកកុម្មុយនីសវៀតណាមទាំងអស់ឃើញទេគឺអាហ្នឹងគឺយើងមើលអញ្ចឹងដល់ពេលហ្នឹងពួកហ្នឹងចាប់ផ្ដើមធ្វើអីណាបើយើងនិយាយពីចលនាពួកហ្នឹងវិញណាចលនាពួកហ្នឹងពួកបកកុម្មុយនីសបងប្អូនដឹងពួកហ្នឹងដែរធ្វើអីក្រោយពិសេសនៅក្នុងឆ្នាំ1963ពួកហ្នឹងបានបដូរមូលដ្ឋានជំរំរបស់ខ្លួនហ្នឹងទៅតាមព្រំដែនទាំងអស់ណាតាមព្រំដែនទាំងអស់ដោយមានជំរំនៅជាមួយនឹងពួកវៀតកុងឬពួកវៀតមិញណាឃើញទេដូច្នេះបងប្អូនមើលទៅតើបកកុម្មុយនីសពួកខ្មែរក្រហមហ្នឹងសន្លត់សហ្នឹងក្រោយមកពីឆ្នាំនិយាយទៅគឺចាប់ឆ្នាំ58មកបានខ្មែរយើងហ្នឹងមកដឹកនាំមានពួកសន្លត់សពួកអីអស់ហ្នឹងដែលមកដឹកនាំតែខ្ញុំមិនបាច់រៀបរាប់ឈ្មោះទេបងប្អូនអាចចូលមើលខ្លួនឯងណាដូច្នេះមុនដំបូងបកកាលភ្លាមគឺយួនជាអ្នកដឹកនាំពីឆ្នាំ1951រហូតដល់58គឺថាយួនដឹកនាំទាំងអស់ដូចទូសមុទ្រអីគេដាក់មកគ្រាន់តែជាគាត់ថាឲ្យតែខ្មែរយើងមើលទេប៉ុន្តែក្នុងហ្នឹងគឺសិនងុកមិញដែលជាយួនហ្នឹងជាអ្នកដឹកនាំទាំងអស់ដែលជាបកប្រយុទ្ធយួនហ្នឹងណាពេលដែលខ្មែរក្រហមឡើងដឹកនាំនៅឆ្នាំ1963ក៏បានផ្លាស់ជំរំរបស់ខ្លួនទៅតាមព្រំដែនទាំងអស់គឺរួមជាមួយនឹងពួកវៀតកុងហើយនឹងពួកវៀតមិញហើយការវឹកហាត់កម្លាំងហេរ៉ាញ់វត្ថុសពាវុធគឺពួកវៀតមិញឬពួកវៀតកុងនឹងជាអ្នកផ្ដល់ឲ្យទាំងអស់ពួកនឹងចាប់ដើមធ្វើសង្គ្រាមស្រុកខ្មែរមានបានសុខអីណាសម័យសង្គមរាជនិយមក៏មានសុខដែរវាស្អីសារពួកកុម្មុយនីសនឹងណាពួកនឹងចាប់ដើមធ្វើសង្គ្រាមឧទាមណាប្រឆាំងជាមួយនឹងរបបរាជានិយមពួកបងប្អូនដឹងហើយរបបពួកកុម្មុយនីសវាមិនដែលស្រឡាញ់រាជានិយមទេតាំងពីដើមមកប្រវត្តិសាស្ត្របងប្អូនមើលទៅពួកកុម្មុយនីសមិនដែលស្រឡាញ់រាជានិយមអត់ប្រទេសណាក៏ដោយដែលពួកកុម្មុយនីសវាកាន់កាប់គឺវិនាសទាំងអស់រាជានិយមណាសំណាងស្រុកខ្មែរយើងនៅរាជានិយមដោយសារអីដោយសារមានអន្តរកាលសម័យលន់ណុលហើយណាក្រោយមកដោយសារប៉ុលពួកប៉ុលពតបានជាប់សន្យាអីដោយសារដឹងគុណរឿងស្ដេចអីជួយខ្លួនឲ្យបានអរិទ្ធមានកម្លាំងអីមានការគ្រប់គ្រងពីរាជអីចឹងទៅទើបពួកខ្មែរក្រហមនឹងទុកស្ដេចតាឲ្យនៅឲ្យក្រោយមកដោយសារតែពួកកម្លាំងប្រជាធិបតេយ្យដោយសារការខិតខំប្រឹងប្រែងរបស់អ្នកសេរីនៅខាងក្រៅគឺធ្វើឲ្យមានកិច្ចព្រមព្រៀងក្រុងប៉ារីសឆ្នាំ1991ទើបយើងនឹងមានរបបរាជានិយមរហូតដល់សប្ដាហ៍នេះបើថាអត់ទេវិនិច្ឆ័យបាត់ហើយដូចយួនអញ្ចឹងមើលទៅយួនទៅមើលឡាវនោះក្បែរយើងហ្នឹងណាមើលយួនឯឡាវក្បែរយើងហ្នឹងគ្រាន់តែពួកកុម្មុយនីសកាន់កាប់ 100% ភ្លាមវិនិច្ឆ័យទាំងអស់ពូជស្ដាច់ខ្លាចជាអាចគូទាំងអស់ឃើញទេបាត់ទាំងអស់មិនបាច់មើលអីមើលចិនមើលសូវៀតមានស្ដាច់ឯណាទៀតអាហ្នឹងអាកុម្មុយនីសសុទ្ធសាធហ្នឹងឃើញទេហើយគ្មានពួកកម្លាំងសេរីឯណាទទួលបានឃើញទេវិនិច្ឆ័យទាំងអស់ដូច្នេះមើលទៅស្រុកខ្មែរគុណសម្បត្តិស្ដាច់នៅរាល់ថ្ងៃមែនពួកហ៊ុនសែនទេគឺពួកយើងឯពួកអ្នកសេរីនេះពួកដែលលោកប្រធានសំរាំងស៊ីពួកអីអីទៅយើងនៅខាងក្រៅនេះដែលតស៊ូនេះណាហើយនោះមានកិច្ចប្រឹងប្រែងហ្នឹងគឺមានរាជវង្សមានស្ដាច់អីរាល់ថ្ងៃនៅហ្នឹងបើមិនចឹងទេវិនាសបាត់អស់ហើយណាពួកហ្នឹងយកទៅដាំតែអង្គបាត់អស់ហើយហ្នឹងហើយអញ្ចឹងយើងត្រឡប់មកវិញយើងឃើញថាចាប់ពីឆ្នាំហ្នឹងមកពី1963មកពួកនឹងចាប់ផ្ដើមបង្កអុកឡុកហើយនឹងបង្កើតកម្លាំងតបឧទាមណាយើងដឹងហើយពួកកុម្មុយនីសការតស៊ូពួកកុម្មុយនីសមិនដែលតស៊ូអីក្រៅពីការធ្វើសង្គ្រាមឧទាមទេអត់មានទេប្រវត្តិពួកកុម្មុយនីសដែលដួលរំលំរដ្ឋាភិបាលផ្លាស់ប្ដូរអំណាចអីមិនដូចពួកសេរីពួកសេរីកាលណាគេចង់ផ្លាស់ប្ដូរគេទៅបង្កើតចលនាជាបង្កើតសមាគមរួចទៅគេបង្កើតគណៈបកនយោបាយរួចគេទៅតស៊ូមតិណាហើយចូលរួមកាប់អឆ្នោតប្រកួតប្រជែងជាប្រិយមើលប្រវត្តិពួកអឺរ៉ុបគេធ្វើអញ្ចឹងពួកអកុម្មុយនីសកាលណាចង់ផ្លាស់ប្ដូរបង្កើតជាកម្លាំងតបចលនាកម្លាំងតបហើយជាពិសេសក្រោយមកពេលមានកម្លាំងហើយគឺធ្វើសង្គ្រាមអុកឡុកសង្គ្រាមឧទាមហ្នឹងហើយឃើញទេអាហ្នឹងជាជំនាញរបស់ពួកខាហ៊ុនសែនហ្នឹងចឹងថាហ៊ុនសែនហ្នឹងមានស្អីទេនិយាយមួយម៉ាត់ដល់គឺសង្គ្រាមព្រោះទៅរៀនទៅសូត្រលុបពីយួនហ្នឹងដូច្នេះមួយថ្ងៃណាមួយម៉ាត់ណាក៏សង្គ្រាមដែររហូតមកដល់សម័យនេះហើយសម័យចូលសតវត្សទី21ម៉ាត់ណាក៏នៅសង្គ្រាមដែរ
ណាដល់សម័យគេតិចណូឡូជីសម័យគេដើរពួកអឺរ៉ុបនេះគេដើរដល់ណាដល់ណីអស់ឯងនៅសង្គ្រាមសង្គ្រាមគ្មានគិតក្បាលអីអត់មានខួរអីលើសពីហ្នឹងវាអត់មានទេពួកហ្នឹងគឺនៅបាត់ហ្នឹងណាដោយសារអីមនុស្សកុម្មជាមនុស្សកុម្មជាពួកកុម្មុយនីសណាហ្នឹងហើយតដល់អញ្ចឹងយើងឃើញប្រទេសខ្មែរសម័យសង្គមរាស្ត្រនិយមវាមានការរីកចម្រើនមានអីប៉ុន្តែយើងបងប្អូនដឹងសួរចាស់ចាស់សម័យហ្នឹងមានខ្មែរក្រហមសង្គ្រាមឧទាមពួកហ្នឹងវាយលួចប្លន់ផ្ទះសម្បែងកាប់សម្លាប់ប្រជាជនតាមជនបទតាមអីណាពួកខ្មែរក្រហមហ្នឹងឯងហើយខ្មែរក្រហមហ្នឹងបានកំភ្លើងបានអាវុធមកពីណាមកពីបកកុម្មុយនីសយួនជាអ្នកផ្ដល់ឲ្យហើយពេលដែលពួកហ្នឹងមកបកកតបនៅស្រុកខ្មែរគឺណាណាជាអ្នកផ្ដល់លទ្ធភាពឲ្យប្រើសិទ្ធិការពារពួកហ្នឹងគឺពួកហ្នឹងឯងពួកអាកុម្មុយនីសខ្មែរហ្នឹងឯងដែលវាជាអ្នកឲ្យពួកអាយកងហ្នឹងនៅបន្លំក្នុងទឹកដីខ្មែរណាវាទៅស្រែកការពារជាមួយប្រឆាំងជាមួយអាមេរិកប្រឆាំងជាមួយបរទេសផ្សេងផ្សេងដែលចង់មកទម្លាក់គ្រាប់បែកនៅស្រុកខ្មែរបើថាកន្លែងហ្នឹងទឹកដីខ្មែរអត់មានកងទ័ពយីកុងទេណាអាហ្នឹងអាពួកអាកុម្មុយនីសយូខ្មែររាល់ថ្ងៃហ្នឹងពួកហ៊ុនសែនពួកអីហ្នឹងអាពួកកុម្មុយនីសដែលហ៊ុនសែនបន្តមករាល់ថ្ងៃហ្នឹងណាអាពួកហ្នឹងវាទៅប្រឆាំងជាមួយបរទេសវាថាអាហ្នឹងទឹកដីខ្មែរអត់មានយីកុងទេណាណាអត់មានយីកុងទេបើអត់មានខ្មែរអត់មានយីកុងហ្មងបើសិនទ័ពយីកុងក្នុងហ្នឹងទៅអស់ហើយនរណាមិនដឹងថាទ័ពយីកុងនៅពេញដីខ្មែរអាពួកហ្នឹងឃើញទេពួកហ្នឹងជាអ្នកផ្ដល់លទ្ធភាពជាអ្នកលាក់ពួនពួកយីកុងជាអ្នកផ្ដល់ជំរកឲ្យពួកយីកុងនៅក្នុងដីខ្មែរនាំឲ្យខ្មែរមានសង្គ្រាមនាំឲ្យខ្មែរមានការកាប់សម្លាប់គ្នានាំឲ្យខ្មែរធ្លាក់នៅក្នុងអាដែងវិបត្តិអាមេរិកមកទម្លាក់គ្រាប់បែកអាពួកហ្នឹងអ្នកជួយជាការប៉ັດយើងថាស្ដេចតាជាអ្នកអនុញ្ញាតឲ្យប៉ុន្តែបងប្អូនត្រូវចាំបងប្អូនទៅមើលនៅក្នុងកំណត់ហេតុប្រវត្តិសាស្ត្រទៅសម្ដេចតាបានធ្វើការព្យាយាមតវ៉ាជាមួយនឹងយួនខ្លាំងណាស់រហូតដល់ឆ្នាំ1900និយាយទៅឆ្នាំ1955មានកិច្ចប្រជុំនៅសណែវទៀតណាហើយបញ្ជូនពួកខាងអង្គការសហប្រជាជាតិបញ្ជូនមនុស្សឲ្យទៅកម្ពុជាចំនួន3នាក់ហើយតំណាងរបស់អង្គការសហប្រជាជាតិ3នាក់មកដោះស្រាយបញ្ហាវិវាទព្រំដែនរវាងកម្ពុជានិងវៀតណាមដោយសារសម្ដេចតាបានប្តឹងទៅអង្គការសហប្រជាជាតិថាវៀតណាមនៅតែបញ្ជូនទ័ពរបស់ខ្លួនពួកយីកុងមកចូលក្នុងទឹកដីកម្ពុជាពីព្រោះពីមុនសម្ដេចតាគាត់ឲ្យចូលមែនតែក្រោយមកគាត់លែងឲ្យចូលណាដោយសារឃើញវិបត្តិណាដោយសារពួកហ្នឹងវាសហការគ្នានឹងជាមួយនឹងពួកបកកុម្មុយនីសខ្មែរណាហើយយកទីតាំងទឹកដីខ្មែរហ្នឹងជាមូលដ្ឋានសង្គ្រាមមូលដ្ឋានទ័ពបង្កអសន្តិសុខដូច្នេះបងប្អូនទៅមើលទៅហើយគាត់យកតាំងអាផែនទី UTM ផែនទីបារាំងទៅឲ្យអង្គការសហប្រជាជាតិអាហ្នឹងឯងដែលមានមូលដ្ឋានខ្លះដែលយើងយកអាផែនទីទាំងអស់ហ្នឹងយកមកដោះស្រាយបញ្ហាព្រំដែនរហូតដល់សប្តាហ៍នេះឯងណាគាត់យកអាផែនទីទាំងអស់ហ្នឹងទៅឲ្យ UN គេប្រើប្រាស់ថានេះទឹកដីខ្មែរត្រឹមនេះបងប្អូនអាចរកមើលកំណត់ហេតុហ្នឹងក្នុងធ្លាប់ខ្សែណាកំណត់ហេតុហ្នឹងដែលប្រើប្រាស់ផែនទីអំពីការតវ៉ានៃពួកយីកុងចូលក្នុងទឹកដីខ្មែរពីសម្ដេចសេនុនៅក្នុង UN នៅក្នុងកិច្ចប្រជុំ UN នៅទីក្រុងសេណែវប្រទេសស្វីសកាលពីឆ្នាំ1955ណាអញ្ចឹងបានមានដំណោះស្រាយអីយួនអីមួយរយៈហ្នឹងយួនយល់ព្រមតែក្រោយមកយួនលែងគ្រប់ដោយសារអីដោយសារខ្លួនបានកិច្ចសហប្រតិការជាមួយនឹងពួកខ្មែរក្រហមពេញទំហឹងណាហៅថាពួកបកកុម្មុយនីសប្រជាជនកម្ពុជាហ្នឹងឯងណាហ្នឹងហើយអញ្ចឹងពួកហ្នឹងចាប់ផ្ដើមពរីកម្លាំងហើយនឹងធ្វើសង្គ្រាមនៅក្នុងប្រទេសកម្ពុជាបកអុកឡុកជារបៀបឧទាមរហូតណាដាវលួចដាវប្លន់កាប់សម្លាប់ប្រជាជនណាដើម្បីធ្វើឲ្យមានអស្ថិររបៀបនៅក្នុងប្រទេសកម្ពុជាដើម្បីខ្លួនដណ្ដើមអំណាចគ្រប់គ្រងពីរបបរាជានិយមណាពួកហ្នឹងបង្កើតទាំងអស់ទៅតាមព្រំដែនកម្ពុជាវៀតណាមរហូតដល់ឡាវណាបង្កើតមូលដ្ឋានទ័ពរបស់ខ្លួនឃើញទេអញ្ចឹងបងប្អូនគិតមើលហើយពួកហ្នឹងគឺខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតថាគឺយួនជួយទាំងអស់តាំងពីសភាវុធអ្វីៗទាំងអស់ហើយក្រោយពីហ្នឹងបងប្អូនទៅមើលទៅបងប្អូនទៅមើលថានៅក្នុងឯកសារដែលខ្ញុំផ្សាយយ៉ាងម៉េច
គឺនៅពេលដែលមានរដ្ឋប្រហារឆ្នាំ1970តើយួនធ្វើស្អីឯកសារខ្ញុំផ្សាយច្បាស់បងប្អូនមើលគឺនៅខែណាថ្ងៃណាដែលយួនវាយពួកយួនវៀតកុងវាយខ្មែរបងប្អូនមើលនេះនៅក្នុងកំណត់ហេតុខ្ញុំបានដាក់ច្បាស់ដែលគេនិយាយឆ្នាំ1970មានន័យថាខែមីនាថ្ងៃទី29កងទ័ពវៀតណាមខាងជើងណាបានចាប់ផ្ដើមវាយប្រហារមកកម្លាំងលន់ដល់ណាជាការសងសឹកណាជាការសងសឹកដែលពួកឯងតែចាត់ទុកថាពួកកងទ័ពវៀតណាមចាត់ទុកថាជាការសងសឹកទៅឲ្យជំនួសណាសងសឹកជំនួសស្ដេចសេនុណាដែលពួកលន់ដល់បានទម្លាក់ស្ដេចសេនុចេញពីដំណែងបើតាមពិតមិនមែនជាការសងសឹកអីទេវាជានយោបាយយួនវាចង់ឆ្លៀនពៀនខ្មែរវាយកហេតុផលនឹងដើម្បីឆ្លៀនពៀនខ្មែរដើម្បីបង្កសង្គ្រាមជាមួយខ្មែរចាអានឹងរឿងកិច្ចការរបស់ខ្មែរទៅផ្ទៃក្នុងរបស់ខ្មែរតែរឿងអីដែលវាត្រូវទៅសងសឹកខ្លួនឡងតាក់តងអីជាមួយវាការងារខ្មែរទឹកដីរបស់ប្រទេសខ្មែរបងប្អូនទៅមើលកំណត់ហេតុទៅហៅថាវៀតណាមវ៉ោវិតកម្ពុជាប្រវត្តិសាស្ត្រនៅក្នុង Alpha History ដែលសរសេរដោយជនជាតិវៀតណាមបងប្អូនមើលទៅតែខ្ញុំដាក់ផ្សាយវាទើបបែងក្បាលឲ្យវាបានជាវាមកធ្វើសង្គ្រាមសងសឹកវាយប្រហារនៅភៀកក្នុងកើតតាព្រំដែនទាំងអស់ណារហូតមកដល់ចិត្តដល់ទីក្រុងភ្នំពេញគឺយូរវាណាស់វាយវាថាសងសឹកឲ្យស្ដេចសេនុរឿងអីត្រូវសងសឹកការងារម៉ែឲ្យវាវាជារឿងរបស់កម្ពុជាតើតាមពិតវាមានចេតនាឆ្លៀនពៀនតាំងពីពេលហ្នឹងមកម៉េចណាវាយកឱកាសដែលស្ដេចសេនុប្រកាសឲ្យខ្មែរប្រឆាំងរុនដល់ណាវាចង់យកឱកាសហ្នឹងវាយប្រើដើម្បីធ្វើការឆ្លៀនពៀនតែម្ដងហើយកាន់កាប់អំណាចតែម្ដងពីព្រោះពេលហ្នឹងឃើញសន្ធឹកពលរដ្ឋខ្មែរហ្នឹងប្រឆាំងរុនដល់ច្រើនណាហើយតាមសម្ដេចសេនុចូលព្រៃមកគីវាឃើញវាអស្ចារ្យវាឆ្លៀតឱកាសហ្នឹងចង់ធ្វើជាអ្នកមានគុណតាំងពីសម័យហ្នឹងម៉េចណាតាំងពីថ្ងៃទី29ខែមីនាហ្នឹងម៉េចឃើញវាយរហូតមកដល់ជាក្រុងភ្នំពេញអាហ្នឹងបងប្អូនត្រូវគិតណាត្រូវគិតកន្លែងហ្នឹងវាចង់ធ្វើជាអ្នកមានគុណតាំងពីសម័យហ្នឹងម៉េចណាតែវាវាយអត់ចេញវាវាយអត់ចេញទៅមើលប្រវត្តិសាស្ត្រទៅណាហើយខ្ញុំដាក់ផ្សាយហ្នឹងច្បាស់ចេះណាតាច្បាស់ចេះណាឯកសារហ្នឹងមាន reference មានអីនោះណាមើលទៅទៅមើល website ហ្នឹងអីទៅដូច្នេះបងប្អូនត្រូវយល់ហើយយើងឃើញថាពេលដែលវាបង្កើតបកកុម្មុយនីសហើយគឺយួនជាអ្នកដឹកនាំក្រោយមកពេលដែលខ្មែរដឹកនាំសន្លប់សមកដឹកនាំក៏សន្លប់សនៅក្រោមការគ្រប់គ្រងរបស់យួនដែរដោយសារអីទៅធ្វើការនៅក្នុងជំរំជាមួយពួកវៀតមិញនឹងជំរំពួកវៀតកុងដែលនៅតាមព្រំដែនអត់មាននៅការងារជាឯករាជ្យតែឯងទេបានកងទ័ពវឹកហាត់កងទ័ពមានទាហានសពាវុធការរៀនសូត្របំពែកបំពន់នោះគុំជាគឺពួកវៀតមិញនិងពួកវៀតកុងជាអ្នកបំពែកបំពន់នឹងផ្ដល់ឲ្យទាំងអស់ឬហៅថាបកកុម្មុយនីសវៀតណាមជាអ្នកផ្ដល់ឲ្យទាំងអស់ប្រទេសខ្មែរអត់បានសុខសន្តិភាពដោយសារអីនៅក្នុងសម័យសង្គមរាជនិយមដោយសារតែពួកនឹងឯងដោយសារពួកខ្មែរក្រហមនឹងពួកបកកុម្មុយនីសកម្ពុជាពួកបកកុម្មុយនីសកម្ពុជានឹងឯងដែលជាអ្នកអុកឡុកធ្វើសង្គ្រាមឧទាមដើម្បីធ្វើឲ្យមានអស្ថិរភាពនៅក្នុងប្រទេសក្នុងការឲ្យខ្លួនមានលទ្ធភាពផ្ដួលរំលំឲ្យនឹងប្លន់យកអំណាចឃើញទេដល់ពេលមានរដ្ឋប្រហារសម្ដេចសេនុអំពាវនាវឲ្យពលរដ្ឋខ្មែរចូលរួមជាមួយនឹងរបបលន់ដល់ណាផ្ដួលរបបលន់ដល់យើងឃើញទេបងប្អូនឃើញជាពលរដ្ឋខ្មែរច្រើនរត់ចូលធ្វើឲ្យពួកខ្មែរក្រហមនឹងមានលទ្ធភាពនឹងកម្លាំងច្រើនហើយខ្ញុំអត់បន្ទោសលន់ដល់ទេហើយខ្ញុំបញ្ជាក់អញ្ចឹងណាព្រោះកាលហ្នឹងសម្ដេចតាគាត់ដឹកនាំប្រទេសចុងក្រោយហ្នឹងគឺវាគាត់មិនអាចគ្រប់គ្រងពួកហៅថាពួកវៀតមិញបានពួកយីកុងបានពួកហ្នឹងវាកាន់តែចូលមកអុកឡុកពេញប្រទេសរុយសារឯងពួកវៀតកុងវា
យកទឹកដីខ្មែរធ្វើសង្គ្រាមទៅវាសហការជាមួយនឹងពួកកុម្មុយនីសសម្ដេចតាគាត់គ្រប់គ្រងលែងបានគ្រប់គ្រងលែងបានស្ថានភាពលែងបានហើយក៏អត់សឹងនៅក្នុងប្រទេសទៅទៀតឃើញទេគាត់ប្រឡែងចោលឃើញទេហើយអ្នកណាអ្នកបកស្ថានភាពហ្នឹងគឺពួកអបកុម្មុយនីសបពាជននឹងឯងដែលវាធ្វើឲ្យសភាស្ថានភាពហ្នឹងវាទៅអញ្ចឹងទៅធ្វើឲ្យសម្ដេចតាលែងគ្រប់គ្រងស្ថានភាពបានរឿងពួកជាកងនៅពេញប្រទេសធ្វើឲ្យអាមេរិកធ្វើឲ្យអីតម្លាក់របស់បាយហ្នឹងណាជាអ្នកបកគឺពួកអបកុម្មុយនីសប្រជាជននឹងឯងដែលវារួមគ្នាជាមួយនឹងពួកអាជាកងនឹងឯងវារួមគ្នាហើយអាវ័យជាមួយអាមេរិកហ្នឹងវាមិនមែនតាពួកមិនមែនតាពួកយួនជាកងនឹងឯណាតាពួកបកប្រជាជនអបកុម្មុយនីសបកប្រជាជនកម្ពុជាពួកអាខ្មែរក្រហមប៉ុលពតហ្នឹងក៏វាវ័យជាមួយនឹងអាមេរិកដែរពួកវានៅជាមួយគ្នាសម័យហ្នឹងហើយវាវាយប្រឆាំងទាំងរបបលន់ដល់វាវាយប្រឆាំងទាំងរបបសេនុទាំងអស់ហ្នឹងឃើញទេពួកនៅក្នុងទឹកដីខ្មែរព្រោះសម្ដេចតានៅក្នុងសម័យហ្នឹងពេលដែលពួកយាកកងឯមកទឹកដីដាក់តបដាក់អីទៅប្រឆាំងពួកវាវាវាយទៅវិញឃើញទេហើយពួកហ្នឹងមានទាំងពួកបកកុម្មុយនីសនៅជាមួយគ្នាហ្នឹងបកកុម្មុយនីសបកប្រជាជនកម្ពុជាហ្នឹងនៅក្នុងនាំដោយពួកសឡុតសហ្នឹងដែលយួនជាអ្នកផ្គត់ផ្គង់គ្រប់គ្រងអីទាំងអស់ផ្ដល់សភាវុធតបវឹកហាត់អីទាំងអស់ហ្នឹងឃើញអ្នកណាជាអ្នកបកកគឺពួកអបប្រជាជនហ្នឹងឯងបកកុម្មុយនីសបកប្រជាជនកម្ពុជាហ្នឹងឯងហើយពួកហ្នឹងហើយឃើញពួកហ្នឹងវារួមដៃគ្នាជាមួយនឹងជាកងនឹងពួកវិមិញនោះធ្វើឲ្យប្រទេសខ្មែរហ្នឹងវាទៅជាចលាចលស្ដេចតាគ្រប់គ្រងស្ថានការណ៍លែងបានហើយនៅក្រៅស្រុកដូច្នេះដើម្បីសម្រេចការងារគ្រប់គ្រងប្រទេសពេលដែលមានចលាចលគាត់ត្រូវតែកាន់កាប់ទឹកដីកម្ពុជានៅពេលហ្នឹងអូយាកកងពេញប្រទេសគ្រប់កន្លែងឲ្យហើយស្ដេចតារើណានៅក្រៅស្រុកហើយចង់សម្រេចការងារប្រជុំរឿងសម្រេចការងារប្រទេសជាតិសន្តិសុខជាតិរឿងសេសសបែបយ៉ាងតើឲ្យណាមកសម្រេចខ្ញុំនិយាយទៅមិនមែនថាត្រឹមលន់លល់ទេគេអាចលន់លល់ក៏គេធ្វើរដ្ឋប្រហារដែរហើយជាភាសាហ៊ុនសែនណាបើសម័យហ្នឹងហ៊ុនសែនវិញហ៊ុនសែនមិនមែនធ្វើរដ្ឋប្រហារឆ្នាំ70ទេហ៊ុនសែនវាធ្វើរដ្ឋប្រហារតាំងឆ្នាំ68 67 68បើស្ថានការបែបហ្នឹងមួយហ៊ុនសែនផងសម្ដេចតាខ្វាយបាត់ហើយណាមិនមែនដូចលន់លល់គាត់នៅគ្រប់ហើយគាត់ប្រកាសអញ្ជើញសម្ដេចតាអញ្ជើញមកចូលស្រុកវិញមកស្ថានភាពមិនល្អទេចេះមួយចេះមួយរហូតទេបើហ៊ុនសែនវិញណាបាត់ចោលហើយខ្វាយចោលទាំងអស់ទៀតហ្នឹងមិនស្រួលណាមិនដឹងបើសិនជាយើងគិតយើងស្រមើសម័យអំពីចរិតហ៊ុនសែនហើយស្ថានភាពសម័យហ្នឹងណាហ៊ុនសែនធ្វើវីរៈបុរសបាត់ខ្វាយសម្ដេចតាបាត់តាំងពី68 96 70ទេណាអារងបើសិនយើងគិតថាបើសិនជាស្ថានភាពហ្នឹងហើយហ៊ុនសែននៅក្នុងស្ថានភាពហ្នឹងណាបើយើងនិយាយពីចរិតហ៊ុនសែនវិញណាបាត់ហើយអារងចឹងដូច្នេះយើងមើលទៅសួរចាស់ចាស់សួរឪពុកម្ដាយយើងទៅសម័យហ្នឹងវាយ៉ាងម៉េច68 69 70ហ្នឹងវាយ៉ាងម៉េចយាកកងពេញប្រទេសស្ដេចតាអត់សូវនៅក្នុងប្រទេសតាឲ្យអ្នកណាគ្រប់គ្រងប្រទេសបើមិនឲ្យគាត់ធ្វើរដ្ឋប្រហារឲ្យគាត់ធ្វើស្អីហើយអ្នកណាជាអ្នកអុកឡុកពួកអាយកងនឹងឯងហើយនឹងពួកអបកុម្មុយនីសបកប្រជាជននឹងឯងហើយពួកនឹងហើយដែលវាជួយគ្នាទៅវិញទៅមកនោះវាធ្វើឲ្យប្រទេសខ្មែរនឹងចលាចលហើយពួកវានឹងហើយដែលនាំឲ្យអាមេរិកនឹងវាមកទម្លាក់ទ្រព្យបែកនៅលើស្រុកខ្មែរលើក្បាលខ្មែរហើយសម្លាប់ខ្មែរបំផ្លាញខ្មែរវាអត់មានអ្នកណាទេឃើញទេវាអត់មានអ្នកណាទេអានឹងហើយដែលជាមូលហេតុនាំឲ្យមានរដ្ឋប្រហារដោយសារពួកអបកុម្មុយនីសហើយពួកអាជួនជាកងនឹងណានិយាយទៅគឺវាអញ្ចឹងអារងយើងនិយាយសច្ចភាពណាអត់មានអីលើពីនឹងទេអារងមកយើងនិយាយពីសច្ចភាពគឺវាអញ្ចឹងណាដូច្នេះអានឹងជាមូលហេតុនាំឲ្យមានរដ្ឋប្រហារហើយឃើញទេហើយនឹងខ្ញុំបញ្ជាក់អញ្ចឹងនៅក្នុងនោះគឺបញ្ជាក់គឺនៅថ្ងៃទី29ខែមិនិនាពួកកងទ័ពវៀតណាមខាងជើងហើយជាកកចាប់ដំវាយប្រទេសកម្ពុជាភ្លាមវាយចូលរហូតទៅដល់ក្បែរភ្នំពេញឃើញទេដើម្បីអីវាឆ្លើយថាវាឆ្លើយប្រាប់អន្តរជាតិថាវាវាយដើម្បីសងសឹកឲ្យរបបរាជានិយមកម្ពុជាដែលលន់ដល់
បានធ្វើរដ្ឋប្រហារឃើញទេមើលទៅឯកសារច្បាស់ឯងខ្ញុំនិយាយនិយាយទៀតវាទើសក្បាលអីម៉ែវាម៉ែឪវាណាវាការងាររបស់កម្ពុជាទៅរឿងអីដែលវាត្រូវវាយលុករឿងអីវាសងសឹកដូច្នេះមានន័យថាវាចង់ឆ្លៀនពៀនយើងតាំងពីសម័យហ្នឹងម៉េះវាចង់ធ្វើម៉ែឪយើងតាំងពីសម័យហ្នឹងម៉េះវាចង់ធ្វើជាអ្នកមានគុណយើងតាំងពីសម័យហ្នឹងម៉េះប៉ុន្តែវាតអត់រួចសម័យហ្នឹងដោយសារវាកំពុងតែមានវិបត្តិសង្គ្រាមជាមួយនឹងសហរដ្ឋអាមេរិកផងហើយជាមួយនឹងយួនខាងត្បូងផងឃើញដូច្នេះវាតអត់រួចវាត្រូវបរាជ័យទៅវិញវាធ្វើជាអ្នកមានគុណអត់បានហ្នឹងហើយហើយបន្តមកទៀតយើងឃើញយ៉ាងម៉េចយើងឃើញថាវាបន្តជួយពួកខ្មែរក្រហមរហូតអ្វីដែលសំខាន់បំផុតគឺថាចាប់ផ្ដើមសង្គ្រាមទៀមក្នុងគ្រប់កន្លែងទាំងអស់ចាប់ផ្ដើមពរីមូលដ្ឋានតបវាតាមខេត្តផ្សេងផ្សេងពេញប្រទេសកម្ពុជាហើយវាគឺជាអ្នកជួយទាំងអស់តបនឹងសពីវត្តខ្មែរក្រហមបានមកពីណាសម័យហ្នឹងអត់មានទេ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 ជាពិសេសនៅក្នុងនឹងខ្ញុំអត្ថបទឲ្យខ្ញុំផ្សាយគឺថានៅឆ្នាំណាដែលវាផ្ដល់អីឲ្យខ្មែរខំច្រើនតែចាំនៅក្នុងនេះបងប្អូនមើលនៅក្នុងឯកសាររបស់ខ្ញុំផុសសង្គ្រាមវៀតណាមឯកសារប្រវត្តិគឺសង្គ្រាមវៀតណាមហើយបើនិយាយនៅក្នុងនឹងអល់និយាយអំពីតំណាក់តំណងរបស់ខ្មែរខំផងឃើញថានៅបើយើងនិយាយពីតំណាក់តំណងពួកខ្មែរក្រហមចាប់ផ្ដើមមានជំនួយដល់ផ្ទាល់ពីចិនណាគឺនៅឆ្នាំ1974គឺនៅពេលណាក្រោយពេលដែលថ្ងៃទី2ខែមេសាថ្ងៃទី2ខែមេសាគឺថាខៀវសំផនបានជួបជាមួយនឹងម៉ៅសេតុងនៅប្រទេសចិនក្រោយមកក្រោយពីជំនួបរវាងខៀវសំផននិងម៉ៅសេតុងនៅថ្ងៃទី2នៅចិនគឺថានៅថ្ងៃទី6ខែឧសភារដ្ឋាភិបាលបកកុម្មុយនីសចិនបានសម្រេចផ្ដល់ការគាំពៀដល់បកកុម្មុយនីសប្រជាជនកម្ពុជាគឺនៅឆ្នាំ1974ហើយសម្រេចគាំទ្រនឹងផ្ដល់ជាសពីវត្តផ្ដល់ជាជំនួយកងទ័ពយោធាមកឲ្យពួកខ្មែរក្រហមនៅឆ្នាំ1974នៅថ្ងៃទី26ខែឧសភាឃើញទេចិនចាប់ដើមជួយពីថ្ងៃហ្នឹងពីថ្ងៃទី26ឧសភាឆ្នាំ1974ដោយឡែកពីមុនមកគឺថាយួនជួយទាំងអស់យួនជួយទាំងអស់ហើយអ្វីដែលអស្ចារ្យបំផុតទេនៅឆ្នាំ1975ទេមុនពួកខ្មែរក្រហមវាយចូលកាន់កាប់ប្រទេសកម្ពុជា17មេសាគឺយ៉ាងម៉េចគឺនៅខែមករាឆ្នាំ1975បងប្អូនមើលក្នុងឯកសារដែលខ្ញុំផ្សាយដាក់ផ្សាយក្នុង status របស់ខ្ញុំជុំមិញគឺមានន័យថានៅថ្ងៃនៅខែមករាឆ្នាំ1975មុនពួកខ្មែរក្រហមវាយចូលកាន់កាប់ប្រទេសខ្មែរទាំងមូលគឺយ៉ាងម៉េចយួនពួកទាហានយួនឬថាកងទ័ពបកកុម្មុយនីសវៀតណាមបានផ្ដល់សពាវុធគាំពៀសពាវុធដល់ពួកខ្មែរក្រហមចំនួន4000តោនតើមើលឯកសារខ្ញុំដាក់ផ្សាយ4000តោនសពាវុធគ្រប់ធនឃើញទេអញ្ចឹងមុនអាវ័យមហាចូលក្រុងភ្នំពេញណា17មេសាម្បានខែវាយផ្ដាល់មុនឃើញទេគឺយួនជាអ្នកផ្ដាល់សពាវុធយុទ្ធភ័ណ្ឌឲ្យពួកខ្មែរក្រហមទាំងអស់ណាចិនជួយមកផ្នែកចិនសម្រាប់ជួយតាំងពីឆ្នាំ1974ខែឧសភាថ្ងៃទី26ចិនផ្ដើមចាប់ផ្ដើមផ្ដល់គាំពៀផ្នែកយោធាប៉ុន្តែក្រៅពីហ្នឹងយួនក៏គាំទ្រទៀតគឺថាយួនវាបានសពាវុធមកពីណាបងប្អូនទៅចាំខ្ញុំធ្លាប់និយាយឲ្យថាក្រោយពីហូជីមិញស្លាប់ណាក្រោយពីហូជីមិញស្លាប់ហូជីមិញកាលហូជីមិញនៅរស់ហូជីមិញគឺជាបកកុម្មុយនីសមួយពេលឡើងសម័យហ្នឹងគឺថាហូជីមិញជាអ្នកនិយមនិយមចិនប៉ុន្តែចិនហើយនឹងសូវៀតចាប់ផ្ដើមមានដំណោះគ្នានៅក្នុងឆ្នាំ1965ណាដោយសារចង់ធ្វើបងធំដូចគ្នាក្រោយហូជីមិញស្លាប់ឆ្នាំ1969គឺបកកុម្មុយនីសវៀតណាមគឺត្រូវបានដឹកនាំដោយពួកនិយមសូវៀតហើយចាប់ពីហ្នឹងមកគឺសូវៀតជាអ្នកផ្ដល់ជំនួយឲ្យវៀតណាមទាំងអស់ជាពិសេស
chấp bị chăn ông quân không sắp ra màu anh chăng sắp biêu vô con tòa phụ mai của hôm đã prao bị đá mốc cứ tha phụ sử viết chỉ đã prao lời tổng anh chăng phụ mai của hôm ban chùm nuôi tòa bị này hai con tay bị muôn mốc rồi hô tòa đó chăn luôn tòa tuôn ổng nai cứ tha luôn ban tòa tuôn cả quốc công vì Việt Nam nâng chùm nuôi vô thi con tòa sắp biêu vô bị phụ ពីពូសូវៀតប៉ុន្តែនៅក្នុងឆ្នាំ1974ថ្ងៃទី26ឧសភាពួកខ្មែរក្រហមក៏បានទទួលអំណួយជំនួយជាយោធាពីពួកចិនកុម្មុយនីផងដែរប៉ុន្តែរយៈពេលខ្លីឃើញចុងក្រោយអានោះគឺច្បាស់ហើយកសាច្បាស់ដូច្នេះបងប្អូនឃើញទេអញ្ចឹងមូលហេតុនាំឲ្យមានរបបខ្មែរក្រហមគឺដោយសារអីដោយសារពួកអាយុនកុម្មុយនីនឹងឯងវាជាអ្នកបង្កើតបបខ្មែរហោបកាអុកឡុកហើយនាំឲ្យមានរដ្ឋប្រហារនាំឲ្យអាមេរិកទម្លាក់គ្រាប់បែកហើយអ្នកណាជាអ្នកជួយឲ្យពួកខ្មែរក្រហមមានលទ្ធភាពផ្ដួលរំលំណារបបលន់ណោគឺពួកខ្មែរក្រហមមកពួកយួនវាផ្ដាល់ជាសភាវុធគឺនៅខែមករាឆ្នាំ1975ចំនួន4000តោនសភាវុធហើយនឹងចិនផងដែរចិនជាអ្នកផ្ដាល់សភាវុធនិងយុទ្ធភ័ណ្ឌយោធាទៅឲ្យខ្មែរក្រហមដោយសម្រាប់ផ្ដាល់ឲ្យក្រោយពីលោកខៀវសំផនជួបជាមួយនឹងលោកម៉ៅសេតុងកាលពីថ្ងៃពីទី2ខែមេសាហើយសម្រាប់រដ្ឋាភិបាលបកកុម្មុយនីចិនសម្រាប់ផ្ដាល់ជំនួយឲ្យកងទ័ពពួកខ្មែរក្រហមឬហៅថាបកប្រជាជនកម្ពុជានៅថ្ងៃទី26ខែឧសភាឃើញទេឆ្នាំ1974ដូច្នេះថាពួកអាចិនហើយជួនទាំងអស់ដែលជាអ្នកបង្កើតខ្មែរក្រហមហើយនឹងធ្វើឲ្យមានថ្ងៃ7មករាមកក្រោយដែលលទ្ធផលមកក្រោយដូច្នេះវានាំឲ្យយួនឲ្យចិនមានលទ្ធភាពប្រកួតប្រជែងគ្នានៅក្នុងបកហ្នឹងស្វែងរកការគ្រប់គ្រងនៅក្នុងបកកុម្មុយនីសបកប្រជាជនហ្នឹងហើយពួកហ្នឹងចង់ធ្វើជាអ្នកគ្រប់គ្រងពួកខ្មែរក្រហមដូចគ្នាដល់ពេលហ្នឹងនាំគ្នាសម្រាប់ជួយពួកខ្មែរក្រហមស្ទាំងសភាវុធហេរ៉ាញ់វត្ថុយោធាសពបែបយ៉ាងជាលទ្ធផលគឺនៅថ្ងៃទី17មេសាខ្មែរក្រហមវាយឈ្នះពួកដូណាល់គ្រប់គ្រងអំណាចធ្វើឲ្យយើងមានរបបខ្មែរក្រហមវាលពិឃាតឃើញទេដូច្នេះលទ្ធផលគឺនៅណាអ្នកបង្កើតគឺអាយុនយួនជាមេធំនៅក្នុងការបង្ការរបស់ខ្មែរក្រហមចិនជួយតាមក្រោយនៅពេលដែលការកាប់ហើយដូចខ្ញុំបញ្ជាក់ខាងដើមថាពួកខ្មែរក្រហមក្នុងជួរបកប្រជាជនបកកុម្មុយនីសបកប្រជាជនកម្ពុជាបន្ទាប់ពីការបង្ការឆ្នាំ1951គឺពួកហ្នឹងគឺជាពួកយួនជាអ្នកដឹកនាំហើយជាពិសេសមូលដ្ឋានខាងក្រោមតបមូលដ្ឋានខាងក្រោមថ្នាក់ដឹកនាំក្រោមសុទ្ធតែជាពួកយួនពួកកណ្ដាលហើយក្រោយមកពីឆ្នាំ1958ទើបមានថ្នាក់ដឹកនាំខាងលើជាខ្មែរហើយពួកខ្មែរហ្នឹងគឺជាពួកនិយមចិនណាដូចស្លុតសអៀងសេរីខៀវសំផនពួកហ្នឹងនិយមចិនតែពួកជួរខាងក្រោមនៅពេលហ្នឹងគឺសុទ្ធតែពួកនិយមយួនហើយដូចខ្ញុំបញ្ជាក់ហើយថាចិនហើយនឹងសូវៀតចាប់ផ្ដើមមានទំនាស់គ្នានៅឆ្នាំ1965ដោយចង់ធ្វើបងធំរៀងខ្លួនរហូតទៅដល់ប្រជុំមុខគ្នានៅព្រំដែនទៅទៀតតបនៃប្រទេសទាំងពីរក្នុងឆ្នាំ1965ក្រោយពេលដែលហូជីមិញស្លាប់ហូជីមិញដែលជាយួននិយមចិនគឺចាប់ពីឆ្នាំ69មកពួកយួននិយមសូវៀតបានដឹកនាំបកកុម្មុយនីសយួនពេលដែលពួកខ្មែរក្រហមបានកាន់កាប់អំណាចពួកខ្មែរក្រហមដែលក្បាលម៉ាស៊ីនខាងលើសុទ្ធតែពួកនិយមចិនពួកនឹងចាប់យកចិនពួកយួនអត់សុខចិត្តបកកុម្មុយនីសយួនអត់សុខចិត្តទេឃើញទេអញ្ចឹងឯងបាទបងប្អូនឃើញទេនៅក្នុងបកកុម្មុយនីសអាខាងក្រោមសម្លាប់ប្រជាជនខ្មែរឯងដូចសត្វដូចធៀបអាខាងលើវាថាអត់ដឹងអាខាងលើចាប់ផ្ដើមមន្ត្រីកម្មាភិបាលអង្គការថ្នាក់លើចាប់ផ្ដើមសម្លាប់រែងកម្មាភិបាលថ្នាក់ក្រោមទៅចោទពួកនឹងថាជានិយមក្បត់ជាតិក្បត់បកនិយមយួនឃើញទេចូលដៃជាមួយយួនឃើញទេមូលហេតុអីដូចខ្ញុំបញ្ជាក់ខាងដើមហ្នឹងការបង្កើតមក
sập bộ yuan đó là đa tôi chuyển đuôi không ai thấy nhé nghe bắn năng nghe bắn năng hai sổ viết có ở trong ao chân thua bằng thông nó ẩn đu chân đại chân ở trong ao yuan thua chỉ bằng thông nó ẩn đu chân tỷ bằng con khê sao mày nè nè hay yuan ở trong nâu crown chân tỷ đổi xa lại chân vô tức đây bọc luôn khơi nhé chân gọi miệng lại thêm cho tỷ bảy bạn khơi nhé chân khai yuan khai ở đâu hay chân mình đã chặt tục yuan tha chia và tiếp xây chỉ chôn tiếp xây nhỉ chặt tục yuan tha chia chôn tiếp luôn chia tập đầy luôn rồi cái này rồi có tài ban loan ngay chăng khơi nhé rồi trên này hai yuan sọc chặt trâu tai rơi yok số viết ở yok chân thì khơi nhé hai số viết đại khác mà nói chân thôi chỉ bong thôi mà đủ chân nhưng số viết thở chậm cho yuan chân đại khát mà nói yuan thưa chỉ bong thông đâu ẩn đu chân cứ khuôn tử tại phơi chỉ bong thông được chưa nè chân thử tại chui mai có hòm buộc mai có hòm sợ tại chỉ buộc thằng nào cũng non sợ tại buộc thì dùng chân được chưa nè bắt thử cho mùi yuan được chưa nè hai yuan mặt bong phải giỏi nó khác cứ chỉ để khuôn ăn chui có lòng một thế đó pe cặp sầm lấp nước mai cắt miền can thật lặng thế nhé รวมมนตรีปูขมายกับหอมพิจารณาขังกล่าวการมาบาพิกล่าวนองกล่าวคือชอบตายชิปุยุนในยมยุนเฮ้ยเนี่ยในยมยุนแต่ยุนมาหลงดอกดาตามพิจารณาบนร้อยห้าสักมวยเฮ้ยเนี่ยเจ้าวางคนหลอกเฮ้ยเนี่ยปีดาวมองไอ้ขมายยืนคลายเนี่ยนองขังกล่าวมันก็มีขมายได้พิจารณาก็มองอยู่นู้นขมายปัญหายืนดังชั่นนำปวนบุหรี่ใส่ปวนบุหรี่สามไอ้มองคนดังสมัยนั้นเขาทับปูประมาทประมองไอ้จับเมย์จับไอ้ยังเฮ้ยเนี่ยพวกนั้นทำพวกยุ่นเลยจับโยพวกคนนี้จับขมายยิงโยตือปุ่มแปะปอนอยู่ใบให้โยมาโจลงนงขมายหาขมายอิสระได้ต้องนอมอดาวิเซนุไม่เนี่ยให้โจลงนงได้เชียสีนาอยู่มวยภายในระบบอะไรปะคนนี้ปะปีชนการปีชีสมัยนั่งนั่งไงนำไปบัดล้อมภายในอันตรายเจียนนำบัดล้อมภายในขมายหนึ่งจังมองคนเคยเนี่ยนกเป็ดได้เมียนจลนาโนอันตรายชีพท่ากลายเป็นไก่ประจุมในที่กรงเสือในชั้นพรมบริจัดสมบัยในจงชั้นพรมบริจัดสมบัยเพื่อจะยื่นบ้านดังท่าองค์การสหประชาชาติจับดาวเมียนไปเที่ยนกาหนุกนงกาหมอกหลุมดอกปฏิกรรมปุชีนี่เป็นอนาคตยื่นเต้าไตหมอกเปลี่ยนเปลี่ยนการปุชีบริษัทดูชมไปเจาะคางคลิปวิดีโอมั้งท่ายื่นบ้านจับแปะพวนหนุกนงหนุยบายบังการขมายกระห้องช่วยกดกงขมายกระห้องนั่งสำลับไปชื่อประหลัดขมายดูใช่ไหมยวนเต๋อตายหมกมุ่นรมตามุ่นเห็นไหมอ่านังวิอัตเมียนไอ้พลายที่ฉันก็โดนที่นี่เลยฉันกู้จ่อแปะปอนปีคลังปีปีชนะปอนบริจัดสมบูรณ์กลายปีพระดอลจีจุ่มนัวยูเทียดาวปุกไม้กระห้องปีชนามพรบริจัดสมบูรณ์เห็นไหมหายเปรอะไม้กระห้องการทำนายจันคือเชี่ยวปฏิได้เมียตุ่มเนี่ยทำนองหล่ออมพอดจุ่มมวยน้ำปุกไม้กระห้องหายไม้กระห้องเพื่อเสาเพื่อไอ้ติงอ๋อบดมอปีจันต่างหากเฮ้ยมองบดดังไงเพื่อยื่นเพื่อเสาทุนคอยดักตัวจันต่างหากทั้งยื่นหัวระบายบานทั้งสมัยนั้นสู่ผมได้ยื่นเต้ดังไงเห็นไหมจังยวนอัดจังบานบัดไปย่อยบอกรวนนกตามไปเชี่ยยวนตื่นตาตุบสกัดเรื่องนั้นรัวบอกไม่ครับพี่ปลุยบ่าวมันต่อคือฉันจีเนะกบของปฏิบัติขมายวิเชียกรุธนาดาวปฏิจุนให้เชียร์ไปซะคือยวนคลายของพัดคือคลายนกเปรย์เลยบอกฉันเชียร์อันตรายจีดโจรมกถือการรัวบอกไม่ครับยวนนั้นตะตุ้งพอตรายนกน้องเรื่องเปียกปวนการต่างการบอกไม่ครับเราเมียนตัวเชี่ยบอดอกกระดประชังมนุษย์เชียบอดอกกระดสังเกียมได้เรากัดตุ๊กดอกตลาดการไรเชียดูใช่ไหมเรื่องเชียดซ่าให้ปฏิบุญปฏิบุญคือทุนงอนะยื่นมาไอตัวโยบาลเนี่ยหายสวีตตัวเตี้ยก่อความเรายื่นมือร้อยพี่ร้อยคือได้คาดเหมือนเราเอาจันเนื้อกระไรยังไงตัวท้ายผมติดจันเจ้าเรื่องวิทยาต้องความยาวเนี่ยจังไห้บ้านยวนเปลี่ยนเปลี่ยนการปฏิบัติประกาศระนาดใส่ทำไมนะเราไม่บรรลอมพเนจรอันตรายชีต
បកើតណៈសេថ្មីដែលមានប៉ែនសវណ្ណមានអីហ្នឹងឲ្យមកដឹកនាំអត់មានហ៊ុនសែនទេខ្ញុំបញ្ជាក់ឲ្យហ៊ុនសែនបងប្អូនទៅមើលប្រវត្តិសាស្ត្រទៅហ៊ុនសែនហ្នឹងគាត់ជាអាចគូទេសម័យហ្នឹងទៅមកឥឡូវពេលប៉ែនសវណ្ណស្លាប់តាំងខ្លួនជាវីរៈបុរសអីមានចេញជាតួអង្គសំខាន់ខ្លួនឯងព្រមតាមពិតជាអាចគូទេសម័យហ្នឹងណាអត់មានអីទេអត់មានផេះអីទេដល់អញ្ចឹងណាយួនចាប់ផ្ដើមបកើតមនុស្សថ្មីដឹកនាំបកតដែលហ្នឹងចលនាថ្មីហើយឲ្យមកជាតំណាងខ្មែររួចមកឈ្លានពានខ្មែរឃើញទេប្រែក្លាយសានភាព2ឃាតករមកជាទេវតាអញ្ចឹងបានរូបមួយសាមញ្ញគឺដាក់ថាយកភ្លើងដុតផ្ទះយើងហើយបានយកទឹកមកស្រោចណារត់យកទឹកមកស្រោចហើយប្រាប់ម្ចាស់ផ្ទះថាខ្ញុំអ្នកមានគុណឃើញទេអញ្ចឹងរឿងហ្នឹងគឺនៅប៉ុណ្ណាគឺងាយយល់បំផុតណាគឺងាយយល់បំផុតណាដូច្នេះយើងអត់មានពិបាកយល់ទេរបបខ្មែរក្រហមគឺអ្នកបង្កើតគឺអាយួនណាហើយជាអ្នកណាជាអ្នកគ្រប់គ្រងយើងក្រោយគឺអាចិនណាគឺច្បាស់ដូចថ្ងៃហើយយើងសួរថារបបនឹងបង្កើតហើយយើងឃើញយើងឃើញអ្វីដែលជាក់ស្ដែងបំផុតហ្នឹងគឺថាសម័យហ្នឹងពេលដែលហ៊ុនសែនកាន់កាប់អំណាចភ្លាមបងប្អូនមើលទៅក្នុងឯកសារឆ្នាំ1982 83បងប្អូនទៅមើលឯកសារនៅក្នុងសភៅរបស់ហ៊ុនសែនសរសេរបងប្អូនចូលទៅក្នុងដែងអង្គភាពប្រតិកម្មហ่าបងប្អូនទៅរកមើលស្នាដៃហ៊ុនសែនហ៊ុនសែនសរសេរអំពីប្រវត្តិនយោបាយឯខ្លួនណាខ្ញុំភ្លេចចំណងជើងហើយមានអត្ថបទស្នាដៃហ៊ុនសែនមួយដែលនិយាយគឺថាហ៊ុនសែនណាហៅចិនណានៅក្នុងឆ្នាំ1982រហូតដល់ឆ្នាំ1986 86ហ៊ុនសែនហៅចិនគឺជាបិសាចពិភពលោកឃើញហ៊ុនសែនហៅចិនហៅម៉ៅសន្ទុងសុទ្ធតែពួកអាបិសាចហត់ឈាមជាអាបិសាចហត់ឈាមខ្មែរបងប្អូនទៅមើលឯកសារទៅណាក្នុងឯកសារគឺស្អីច្បាស់មូលហេតុអីបានហ៊ុនសែនស្រីអញ្ចឹងពីព្រោះហ៊ុនសែននិយមយួនហើយយួនវាស្អប់ចិនណាប្រឆាំងគ្នាបកកុម្មុយនីសសម័យហ្នឹងគឺកុម្មុយនីសចិនកុម្មុយនីសសូវៀតវាអត់ត្រូវគ្នាទេហើយយួនវានិយមសូវៀតគឺច្បាស់ដូចថ្ងៃអញ្ចឹងហើយយួនបតបហ៊ុនសែនឃើញទេគឺនឹងច្បាស់ដូចថ្ងៃអញ្ចឹងច្បាស់ដូចថ្ងៃអញ្ចឹងដូច្នេះបងប្អូនទៅមើលសម័យហ្នឹងឲ្យមើលរាល់ថ្ងៃហ៊ុនសែនអោបជើងចិនផងអោបជើងយួនផងអញ្ចឹងមកយើងគិតមើលទៅយើងថាហ៊ុនសែនមិនដឹងជាមនុស្សស្អីទេណាកាលពីមុនហៅចិនសត្វតាអាបីសាចហត់ឈាមខ្មែរសត្វតាបីសាចពិភពលោកសត្វតាមកឥឡូវចិនស្អីក៏ល្អចិនស្អីក៏ល្អចិនស្អីល្អមកថាមនុស្សហ៊ុនសែនហ្នឹងមនុស្សយកជាការមានទេមនុស្សធ្វើនយោបាយគ្មាននឹងខ្ចលអីទេឲ្យតែខ្លួនឯងរស់បានបន្តអំណាចគ្មានឈឺក្បាលអីទេធ្វើឆ្កែអាណាក៏បានចង់ស្អីក៏បានដែរគឺអត់ខ្វល់ទេហើយបញ្ជាក់យ៉ាងហ៊ុនសែនត្រូវតែធ្វើឆ្កែចិនហើយត្រូវចិនល្អព្រោះរាល់ថ្ងៃសេដ្ឋកិច្ចខ្មែរបើចិនអត់ឲ្យលុយងាប់ហើយបើចិនមិនឲ្យលុយគឺហ៊ុនសែនមិនអាចបន្តអំណាចបានទៀតទេព្រោះសេដ្ឋកិច្ចខ្មែររាល់ថ្ងៃពឹងពាក់លើកម្ចីចិនហើយឆ្នាំនេះខ្ចីគេ2000លានដុល្លារណាហើយខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតដដែលថាសេដ្ឋកិច្ចខ្មែរអត់មានទៅជាស្អីទេអា 7% 8% ហ្នឹងវាឡើងដល់រហូតហ្នឹងឲ្យតែចិននៅឲ្យខ្ចីលុយហើយថៃនៅទទួលខ្មែរយើងឲ្យទៅធ្វើការព្រោះហ្នឹងឯង3លាននេះហើយបងប្អូននៅខ្មែរក្រៅស្រុកនោះនៅតែបន្តផ្ញើលុយចូលក្នុងស្រុកជួយបងប្អូននឹងធ្វើសកម្មភាពមនុស្សធម៌ឲ្យផ្សេងផ្សេងអញ្ចឹងអាលុយហ្នឹងមានរហូតហ្នឹងខ្មែរសេដ្ឋកិច្ចខ្មែរនៅប៉ុណ្្នឹងអត់ទៅណាណាបើថាឲ្យប្រទេសហ្នឹងខ្លាំងរស់បានដល់ខ្លួនឯងគឺអត់ទេតើរឿងកើនឹងគឺកើអញ្ចឹងរហូតបើកើអញ្ចឹងណាតើឲ្យថាយើងរស់បានដល់ខ្លួនឯងខ្លាយជាប្រទេសខ្លាំងទេគឺតរួចទេអញ្ចឹងហ៊ុនសែនរាល់ថ្ងៃហ្នឹងអត់ទេត្រូវតែធ្វើខ្ញុំចិនត្រូវតែចិនល្អអញ្ចឹងហែភ្លេចបាត់អាខ្លួនជាចិនកាលពីទសវត្ស1980ថាចិនជាអាបិសាចហត់ឈាមខ្មែរអាចិនជាឃាតករយីអីហ្នឹងគឺថាភ្លេចបាត់អស់ហែណាឥឡូវហ្នឹងលិតជើងចិនក៏លិតដែរណាដើម្បីអីដើម្បីអំណាចពីព្រោះអត់លុយចិនខ្ចីលុយអត់បានគឺអត់ពីព្រោះអឺរ៉ុបនេះគេបានដាក់ខសន្យាបើថាយកលុយអឺរ៉ុបត្រូវតែគ្រប់សិទ្ធិមនុស្សណាការពារសម្បត្តិធម្មជាតិ
គោរពលទ្ធិប្រជាធិបតេយ្យអារឿងអាហ្នឹងសិតតែរឿងផលប្រយោជន៍របស់ហ៊ុនសែនហ៊ុនសែនគ្រប់លទ្ធិប្រជាធិបតេយ្យបាត់អំណាចហ៊ុនសែនគ្រប់សិទ្ធិមនុស្សគ្រប់គ្រងគេអត់បានគេអត់ស្រឡាញ់ព្រោះខ្លួនអត់មានសមត្ថភាពអីផងនោះដូច្នេះរាល់ថ្ងៃហ៊ុនសែននៅក្នុងអំណាចបានដោយសារតែភាពប្រិយផ្សាយរបស់ខ្លួនទេហើយនៅអំពើពុករលួយលួចជាតិពង្រឹងបាក់ពួកខ្លួនតែប៉ុណ្្នឹងឯងណាហើយបងប្អូនឃើញទេស្រឡាញ់ជាតិត្រង់ណារាល់ថ្ងៃដូចលុយហ្មងខ្ចីគេ2000លានដុល្លារហ្នឹងបើសិនជាគោរពលទ្ធិប្រជាធិបតេយ្យការពារបរិស្ថានឬសពបែបយ៉ាងអាលុយអស់ហ្នឹងពីដើមមកពួកអឺរ៉ុបហ្នឹងគេឲ្យតែអឺរ៉ុបអាមេរិកក្នុងប្រទេសសេរីផ្សេងៗគេឲ្យតែ2000លានដុល្លារគេឲ្យតែគេឲ្យហ្វ្រីតែគេឲ្យជាជំនួយអត់សំណងហ្នឹងទៅដល់ពេលគេលែងឲ្យចាប់ពីឆ្នាំ2000ជាពិសេសគេចាប់ផ្ដើមកាត់បន្ថយជំនួយអត់សំណងហ្នឹងរហូតមកដល់ឥឡូវគឺលែងឲ្យដោយសារអីដោយសារហ៊ុនសែនអត់តាមគេលក្ខខណ្ឌមួយគឺចាយលុយមានតម្លាភាពទី2គោរពសិទ្ធិមនុស្សគោរពលទ្ធិប្រជាធិបតេយ្យការពារបរិស្ថានហ្នឹងអត់ហ្នឹងសល់ផលប្រយោជន៍ជាតិហ្នឹងហើយហ៊ុនសែនមានធ្វើតាមឯណាហ៊ុនសែនថាអ្នកឯងដាក់លក្ខខណ្ឌអត់យកទៅយកលុយចិត្តហើយយកលុយចិត្តគឺខ្ចីហើយយើងគិតមើល2000លានដុល្លារមិនមែនតិចទេណា100 1000លានដុល្លារមិនតិចទេមួយឆ្នាំមួយឆ្នាំដែលយើងខ្ចីគេហើយតែគេឲ្យហ្វ្រីយើងអត់យកហើយយើងទៅខ្ចីគេហើយគាត់ណាគេធ្វើថាកុំឲ្យធ្វើបាបប្រជាជនខ្លួនឯងកាប់សម្លាប់ប្រជាជនខ្លួនឯងឬអីតែយើងធ្វើមិនបានអញ្ចឹងលើនិយាយថាហ៊ុនសែនស្រឡាញ់ខ្មែរត្រង់ណាឃើញទេអាហ្នឹងហើយខ្ញុំចង់បញ្ជាក់ត្រង់ហ្នឹងដូច្នេះយើងត្រឡប់មករឿងយើងវិញថាហ៊ុនសែននេះធ្លាប់ជាចិនអក្រក់អញ្ចឹងប៉ុន្តែឥឡូវនេះគឺចិនស្អីក៏ល្អដែរចិនស្អីក៏ល្អដែរអញ្ចឹងហើយយើងអាចនិយាយថា7មករាគឺវាកើតមកពីហេតុផលនៃរបបខ្មែរក្រហមហើយរបបខ្មែរក្រហមវាកើតមកដោយសារអីដោយសារតែយួនជីណាជួយពួកខ្មែរក្រហមតាំងពីដើមមកមានប៉ុណ្ណឹងចប់ហើយក៏មិននិយាយរឿងរបបលន់ណុលអីទម្លាក់សេះនោះខ្ញុំត្រូវចាំលោកលន់ណុលទម្លាក់សម្ដេចតាដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងដោយសារអីដោយសារតែសម្ដេចតានៅក្រៅស្រុកទទួលខុសត្រូវការងារបាននៅពេលដែលពួកយាកងចូលពេញប្រទេសអុកឡុកពេញប្រទេសហើយពួកអាយាកងហ្នឹងជាណានាពួកយួនដែលវាមកបង្កបញ្ហានៅក្នុងប្រទេសកម្ពុជាតួនាទីអីរបស់វាហើយជាពិសេសគឺពួកបកកុម្មុយនីបកប្រជាជននឹងឯងដែលរួមដៃជាមួយនឹងពួកយាកងធ្វើសង្គ្រាមឧទាមប្រឆាំងនឹងរបបរាជានិយមសម័យហ្នឹងធ្វើឲ្យប្រទេសវឹកវរទាំងអស់ឆ្លៀតឱកាសដើម្បីចង់បានអំណាចធ្វើសម្ដេចតាគ្រប់គ្រងស្ថានភាពបានដើរទៅក្រៅស្រុកនោះលន់ដល់ធ្វើរដ្ឋប្រហារហើយវាយ៉ាងម៉េចឃើញទេអាហ្នឹងបបហើយហ្នឹងមកពីណាមកពីពួកអាបកកុម្មុយនីបកប្រជាជនហ្នឹងឯងនេះហើយម្ដងពួកពួកយួននឹងឯងឃើញដូច្នេះវាជាក់ស្ដែងទាំងអស់ណាអញ្ចឹងគឺអញ្ចឹងឯងហើយគុំទៅយកហេតុផលឯងមកសារអាមេរិកតម្លាក់ក្របបាយឲ្យលួននំធ្វើរដ្ឋប្រហារបានណប់ឲ្យមានក្របខ្មែរផងខុសហើយពួកបងប្អូនប្រជាជនណាត្រូវគិតអានឹងប្រើពួកក្បាលផងណាដូច្នេះយើងឃើញច្បាស់ថ្ងៃ7មករាយើងនិយាយដោយភាសាសាមញ្ញថាគឺយួនជាអ្នកយកភ្លើងមកដុតផ្ទះយើងហើយរត់ទៅយកទឹកយកមកស្រោចមកជះពលុតដើម្បីប្រែคลายខ្លួនពីចោលរួចដុតផ្ទះមកធ្វើជាអ្នកជួយសង្គ្រោះក៏ដូចគ្នានឹងរឿងនេះយើងអាចនិយាយថាយួនប្រែคลายពីឃាតករមកធ្វើជាអ្នកសង្គ្រោះយើងឃើញទេអាហ្នឹងជាក់ស្ដែងហើយអ្វីដែលជាក់ស្ដែងបំផុតទៅទៀតនេះបងប្អូនឃើញទេរឿងតុលាការខ្មែរក្រហមតុលាការខ្មែរក្រហមពេលដែលយើងបង្កើតរដ្ឋាភិបាលនយោបាយរដ្ឋមន្ត្រីក្បាល2មកសម្ដេចក្រមព្រះបានចាប់ផ្ដើមព្រួយផ្ដើមកំណត់បង្កើតរបបខ្មែរក្រហមតាំងពីឆ្នាំ9ជាងក្រោយពីកាន់អំណាចបានប្រមាណឆ្នាំហើយបន្លាយរហូតដល់ឆ្នាំ2003ទើបតុលាការនឹងចេញជារូបរាងចេញជារូបរាងហើយធ្វើការកើតទៅទៀតដោយសារអីហ៊ុនសែនព្យាយាមជំទាស់រហូតជំទាស់យ៉ាងម៉េចទៅតែអត់តាមពិតតុលាការក្តីខ្មែរក្រហមហ្នឹងគេចង់ឲ្យកាត់ក្តីនៅតុលាការ ICC តុលាការអក្រិតកម្មអន្តរជាតិនៅសេណែវនៅដែនហែកនេះណាក៏ប៉ុន្តែហ៊ុនសែនអត់ព្រមទេចង់ឲ្យបង្កើតនៅកម្ពុជាហើយសមាជិកទៅទៀតគឺបរិយាអញ្ញា
3 2 5 2ឬ5 3គឺថាខាងភាគីខ្មែរនឹងពរិយអាញាខ្មែរនឹងច្រើនជាងរហូតឃើញទេហើយអ្នកដែលយកមកដាក់ទៅទៀតសិតតែជាបព្វជិនធ្វើការនោះនោះចិនត្រៃបៈតឡាការមេធាវីអីឃើញទេតើកាត់ក្តីរហងាយខ្ញុំចេញស្អីមានប្រយោជន៍អីអញ្ចឹងបាទខ្ញុំនិយាយពេលបោះពួកបោះទេខ្ញុំជួបជាមួយពួកបោះទេខ្ញុំនិយាយថាខ្ញុំមិនដែលគ្រប់គ្រងតឡាការខ្មែរក្រហមនឹងទេពីព្រោះតឡាការនេះគ្រាន់តែជាឈ្នន់មួយដើម្បីបិទបាំងទោសអក្រកម្មរបស់ពួកអតីតកម្មាភិបាលខ្មែរក្រហមដែលសម្លាប់ខ្មែរកំពុងតែកាន់អំណាចនៅក្នុងប្រទេសកម្ពុជាសពថ្ងៃនិងជួយបិទបាំងបទអក្រិតរបស់យួនដែលជាប់ពាក់ព័ន្ធធំបំផុតនៅក្នុងរបបខ្មែរក្រហមហើយជាពិសេសបិទបាំងនឹងចិនផងដែរណាឃើញទេឥឡូវហងាយបងប្អូនឃើញទេឥឡូវកាលពីចុងខែ2018កាត់ទូសមេដឹកនាំខ្មែរក្រហមចុងក្រោយនួនជាហើយគ្នាពួកគាត់ប្រហែលអ្នកហ្នឹងចប់កាត់ទូដាក់ពុកអស់មួយជីវិតឃើញទេអស់ពុកមួយជីវិតហើយក្នុងហ្នឹងថាករណី001 002កាត់ដូចកាត់ដៃនួនជាអស់ហ្នឹងឃើញទេតុលាការចង់បន្តខេសទៅ03 04 05មានន័យថាតាក់ទងមករឿងហ៊ុនសែនជាស៊ីមហេងសម្បនអីតាំងពីពួកនឹងនៅរស់ណាដែលពាក់ព័ន្ធនឹងរបបខ្មែរក្រហមហើយកំពុងដឹកនាំដាក់រងហើយហ៊ុនសែនប្រឆាំងចង់បន្តទៅខេស004ឬ005ដែលតាក់ទងនឹងពួកបរទេសដែលនៅពីខាងក្រោយនៃរបបខ្មែរក្រហមហ៊ុនសែនគំរាមតែឯងហ៊ានកាត់អញបាត់ចោលលែងឲ្យមានតុលាការខ្មែរក្រហមឯងកាត់នឹងមានសង្គ្រាមឃើញទេហ៊ុនសែនគំរាមរហូតតើមានន័យយ៉ាងម៉េចដូច្នេះបាទខ្ញុំចង់បញ្ជាក់ថាខ្ញុំអត់ដែលគ្រប់គ្រងរបបខ្មែរក្រហមនឹងទេមួយទៀតអ្វីដែលជាក់ស្ដែងបងប្អូនឃើញខ្ញុំផ្សាយប្រហែលថ្ងៃខ្ញុំធ្វើវីដេអូប្រហែលថ្ងៃនេះហើយកសែតផ្សេងផ្សេងផ្សាយជាពិសេសកសែតយួនមេដឹកនាំយួនចាប់ផ្ដើមផ្សាយស្ដីអំពីមោទនភាពរបស់ជនជាតិយួននៅពេលនេះឃើញទេយួននៅពេលនេះហ៊ាននិយាយដោយចំហឆ្នាំនេះគេរៀបចំធ្វើកម្មវិធីរំលឹកខួបជ័យជំនះ7មករាជាមួយគ្នានៅកម្ពុជាឃើញទេយួនបាននិយាយយ៉ាងច្បាស់ថាគឺលោកអនុរដ្ឋមន្ត្រីក្រសួងការពារជាតិយួនលោកវៀនជីមិញដែលផ្ដល់បទសម្ភាសជាមួយនឹងកសែតបាវមើលហើយអាស៊ីសេរីក៏ផ្សាយដែរហើយខ្ញុំធ្វើការផ្សាយមុនអាស៊ីសេរីខ្ញុំផ្សាយមុនអាស៊ីសេរីហើយឥឡូវអាស៊ីសេរីអីកសែតផ្សេងផ្សេងយកផ្សាយពេលដែលលោកវៀនជីវិញផ្ដល់បទសម្ភាសជាមួយនឹងកសែតបាវមើលគឺថាវៀនជីមិញនិយាយច្បាស់ណាស់ថាគឺថាការមកទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីកម្ពុជានិងព្រះមហាក្សត្រកម្ពុជានឹងមកប្រទេសយួននៅចុងខែនៅចុងឆ្នាំ2018ខែធ្នូគឺថាដើម្បីតាក់ទងនឹងរឿងការទទួលស្គាល់នៅថ្ងៃ3ជាសំខាន់ហើយស្ដេចខ្មែរបានព្រមដាក់ថ្ងៃទាំង3នឹងជាថ្ងៃជាតិដ៏សំខាន់ថ្ងៃទី1គឺថ្ងៃអីថ្ងៃទី21ខែមិថុនាឆ្នាំ1977ខ្ញុំនិយាយអានឹងឡើងវិញគឺថាលោកវៀនជីវិញអនុរដ្ឋមន្ត្រីក្រសួងការពារជាតិយួនបានបញ្ជាក់ថាថ្ងៃហ្នឹងគឺថាជាថ្ងៃដែលប្រវត្តិសាស្ត្រគឺជាថ្ងៃដ៏សំខាន់បំផុតនៃកងទ័ពវៀតណាមហើយនិងពលរដ្ឋកម្ពុជាជាពលរដ្ឋថ្មីមានន័យថាជាថ្ងៃដែលហ៊ុនសែនគាត់មកសុំឲ្យវៀតណាមទៅជួយរំដោះប្រជាជនកម្ពុជាហើយសម្ដេចហ៊ុនសែនគាត់មកសុំឲ្យវៀតណាមទទួលស្គាល់អាថ្ងៃហ្នឹងហើយឥឡូវហ្នឹងព្រះមហាក្សត្រយាងមកព្រះមហាក្សត្រក៏ព្រះមហាក្សត្រកម្ពុជាក៏ទទួលស្គាល់ថ្ងៃហ្នឹងថាជាថ្ងៃដែលសម្ដេចហ៊ុនសែនមកសុំវៀតណាមឲ្យទៅរំដោះកម្ពុជាដែរឃើញទេបងប្អូនឃើញទេរឿងហេតុអីដែលហ៊ុនសែនទៅសុំថ្ងៃហ្នឹងយកថ្ងៃហ្នឹងទៅនិយាយជាមួយយួនបើថាហ៊ុនសែនសុំថ្ងៃហ្នឹងសុំនៅក្នុងស្រុកខ្មែរទៅឃើញយើងជាប្រទេសឯករាជ្យទៅឥឡូវហេតុអីបានជាទៅសុំអាហ្នឹងជាមួយយួនហើយហេតុអីបានជាទៅនិយាយអីជាមួយយួនទៅជំរាបយួនអីរឿងហ្នឹងតាមពិតយួនវាជាអ្នកសរសេរឲ្យណាវាជាអ្នករៀបចំឲ្យថាឯងយល់ទៅថ្ងៃហ្នឹងថ្ងៃហ្នឹងគឺថ្ងៃឯងសុំអញហើយដាក់ជាថ្ងៃជាតិទៅហើយឯងត្រូវតែថាអាហ្នឹងថ្ងៃហ្នឹងឯងទៅទូមកសុំអញមែនហ
hay thử tại miền đại khai nó mau và tháp tra là lớn nó từ tour qua tiếp bị búa nó không có tiền cam bây giờ rương bây giờ vậy bị nịt tệ bị thi thò mà nói nha tất cả là đại của tháp tra cứ cho mày đại của tháp tra miền tha vì vì sọp cho bập chẳng sọp rồi chứ này hôn sai tơ này dây hai chưa nói sọc cho đây tự hào sai ở một tháp tra về lừa thèm cái nhé nhưng chăng Duôn ao vô ngày nâng chỉ ngày tổng khát nữa sai Duôn chăng đọc đai tăng á Đọc đai tăng bị khuôn bạc cát khmai có hôm Chúc luôn chui khmai có hôm Cứ tha Duôn bật chào tổng áp bọn sao phải đám Khuôn bạc cát bụi bàn phán Bật tổng áp nó không lạ xe nâng Nó không ca lực lăng Duôn thì dây ta khôn sai mới Bảo quân khôn sai mới chứ tôi ai xem khăn Bật áp bàn dòng văn chăn si Rồi nào đấy miền nó khôn sai mới Mình này tha Duôn tha Vì chỉ muốn là hiệp mùi Hái Vì bằng hai tha Protein Việt Nam, ăn miên chay tận này, bẹp quan chỉ muốn dùng bài Campuchia, chia chia dùng bài Campuchia, một thưa ca, chuyên viên Campuchia đôi ca cho bỏ bỏ thế cứ ở thế cứ Việt Nam một đi, lược tọa một đi cứ tam sầm ná ở đâu bỏ, hỗn xài, đài một ông võ Việt Nam, ôi mà chui xuống ruộng Campuchia, bà trời, khơi nhé, đọc đài sạt này, à lâu lắm cứ sạch sạt. Mỗi tiết cứ thay của phần mẹ cả quạt như thế tha viên chỉ vay như thế tha thở tay từ tua thay nâng thay chỉ thay bị sai hay chỉ thay đá con to Việt Nam một rụng đỏ mình mén một chuyện tiền tỷ nghe một rụng đỏ mình mén một chuyện tiền tỷ hay ca bị đau on lại chiếc kỳ cao tu Việt Nam tha một chuyện tiền của con ta ở đó cứ chạy sai nha tam rồi dạ tổ la ca mai cỏ hòm đại cắt cái đấy của mẹ cỏ hòm chưa bị sai ការកាត់ក្តីថ្មីថ្មីនេះមានដឹកនាំកម្ពុជារបស់ខ្មែរក្រហមចុងក្រោយដែលកាត់ទោសពួកគេឲ្យជាប់គុកមួយជីវិតពីបទប្រឆាំងនឹងមនុស្សជាតិក្នុងន័យនេះបញ្ជាក់ថាវៀតណាមមិនបានមកឈ្លានពានកម្ពុជាទេវៀតណាមគឺមកសង្គ្រោះប្រទេសកម្ពុជាពីព្រោះមានដឹកនាំខ្មែរក្រហមទាំងអស់នឹងសិតតែជាប់ទោសពីបទប្រឆាំងអក្រក់កម្មប្រឆាំងមនុស្សជាតិដូច្នេះមានន័យថាទង្វើវៀតណាមគឺជាទង្វើត្រឹមត្រូវទង្វើមនុស្សធម៌ទង្វើមកជួយសង្គ្រោះកម្ពុជាដូច្នេះអន្តរជាតិត្រូវទទួលស្គាល់នៅសកម្មភាពរបស់វៀតណាមគឺវៀតណាមមកសង្គ្រោះកម្ពុជាមិនមែនមកឈ្លានពានទេឃើញទេឥឡូវនេះគឺយួនថាវាចេញមុខស្រែកមកស្រែកជាចំហមកថាអន្តរជាតិត្រូវទទួលស្គាល់ឥឡូវហ្នឹងគឺថាភ័ស្តុតាងមានច្បាស់គឺថាថ្ងៃទី21មិថុនា1977គឺហ៊ុនសែនជាអ្នកមកសុំឲ្យវៀតណាមទៅរំដោះហើយហ៊ុនសែនខ្លួនឯងនឹងទទួលស្គាល់ថ្ងៃនឹងហើយឥឡូវព្រះមហាក្សត្រខ្មែរក៏ទទួលស្គាល់ដែរឃើញទេទទួលស្គាល់ថ្ងៃនឹងថាហ៊ុនសែនមកសុំដែរមកសុំវៀតណាមឲ្យទៅជួយរំដោះដែរដូច្នេះវៀតណាមអត់មានទៅឈ្លានពានទេព្រោះវៀតណាមក៏មានសង្គ្រាមមានភាពយ៉មយីសេដ្ឋកិច្ចក៏ពិបាកតបទុនខ្សោយជាពលរដ្ឋទុនខ្សោយគឺថាពិបាកទាំងអស់វៀតណាមសឹងផុតពីសង្គ្រាមដូច្នេះវៀតណាមអត់មានចង់អីទៅឈ្លានពានទេដូច្នេះទៅចង់បញ្ជាក់ថាគឺដោយសារតែហ៊ុនសែនមកសុំវរទេហើយឥឡូវគឺជាក់ស្ដែងគឺហ៊ុនសែនបានទទួលស្គាល់អានឹងហើយថាខ្លួនមកសុំមែនហើយឥឡូវព្រះមហាក្សត្រខ្មែរមកទទួលស្គាល់ទៅទៀតថាអានឹងគឺពិតត្រឹមត្រូវវាអញ្ចឹងមែនដូច្នេះអន្តរជាតិត្រូវឈប់ចោទប្រកាន់ថាវៀតណាមទៅឈ្លានពានកម្ពុជាកាលពីថ្ងៃ7មករាអត់មានទេគឺវៀតណាមមកជួយសង្គ្រោះហ៎ជាក់ស្ដែងតុលាការសម្អាងទៅលើហេតុផលតុលាការកាត់ក្តីខ្មែរក្រហមទៅទៀតឃើញទេដូច្នេះគឺច្បាស់ដូចថ្ងៃហើយមួយទៀតគឺថ្ងៃទី29ខែធ្នូឆ្នាំ1999ឲ្យព្រះមហាក្សត្រខ្មែរព្រះមហាក្សត្រខ្មែរក៏មកទទួលស្គាល់អានឹងថាជាថ្ងៃរលាយចុងក្រោយនៃអង្គការចាត់តាំងរបស់ពួកខ្មែរក្រហមហើយទទួលស្គាល់ថាវៀតណាមមានតួនាទីសំខាន់នៅក្នុងការផ្ដួលរំលំនិងរំលាយរបបខ្មែរក្រហមនៅកម្ពុជានៅឆ្នាំ1999ឃើញទេឃើញយួនថាដកចេញពីកម្ពុជាតាំងពីឆ្នាំ1989ហេតុអីបានជាមានទួលនីតិរហូតដល់រំលាយប្រព័ន្ធខ្មែរក្រហមឆ្នាំ1999ទៅអានខ្សែហ្នឹងទៅណាខ្សែ30ហើយអាស៊ីសេរីក៏ផ្សាយហើយខ្ញុំផ្សាយនៅលេខ4មុនទាំងអស់ឃើញដូច្នេះគឺស្ដាយយួនកំពុងតែទៀងដៃហើយវាបញ្ជាក់ថាបកកុម្មុយនីសបកប្រជាជនកម្ពុជារាល់ថ្ងៃហ្នឹងវាជាបកសម្លាប់ខ្មែរវាជាបកឃាតករវាជាបកកញ្ចាស់យួនវាជាបកលៀងដៃលៀងឈាមឲ្យយួនវាជាបកបំរើយួនវាជាបកកញ្ចាស់យួនបំរើផលប្រយោជន៍យួនទាំងអស់ណា
ឃើញទេ
អញ្ចឹងរឿងអក្រិតកម្មនៅកម្ពុជាទាំងអស់ហ្នឹងអត់មានអ្នកណាដឹងទេចុះយើងសួរវិញហេតុអីបានជាអាពួកកុម្មុយនីសហ្នឹងដែលជាសមាជិករបស់អង្គការសហប្រជាជាតិហ្នឹងវាមិនទៅប្តឹងអង្គការសហប្រជាជាតិណាយួនក្តីឃើញនឹងមានបើកប្រជុំកិច្ចប្រជុំអំពីសិទ្ធិមនុស្សនៅកម្ពុជារៀងរាល់ឆ្នាំតើសិទ្ធិមនុស្សអន្តរជាតិរៀងរាល់ឆ្នាំកិច្ចប្រជុំរបស់អង្គការសហប្រជាជាតិរៀងរាល់ឆ្នាំតើហេតុអីបានជាអាយួនបានជាអាចិនបានជាអាសូវៀតបានជាអាប្រេខាងជើងអាគុយបាអស់នោះវាមិនទៅរាយការណ៍មានពួកសេរីណាមានទូតនៅកម្ពុជាហើយបើពួកសេរីអត់បានដឹងព័ត៌មានអស់នោះផងនោះមិនគ្រប់គ្រងសារភាពនៅកម្ពុជាផងនោះតើឲ្យគេទៅនិយាយយ៉ាងម៉េចតវ៉ាយ៉ាងម៉េចឲ្យសុំជំនួយយ៉ាងម៉េចបងប្អូនដឹងហើយទឹកដីទាំងឡាយដែលកាន់កាប់ដោយពួកកុម្មុយនីសពីដើមឥឡូវនេះមិនគាត់បើមានអ៊ីនធឺណិតមានអីតែពីដើមមើលដូចកូរ៉េជាងហុំសំបីរហូតដល់ឥឡូវពួកពលរដ្ឋកូរ៉េរស់ដូចងងឹតដូចនៅក្នុងគុកចឹងហើយយើងគ្រប់គ្នាដឹងអីខ្លះពីការងាររបស់ប្រទេសកូរ៉េជាងហ្នឹងហើយអាហ្នឹងសម័យហ្នឹងហើយបើពួកកូរ៉េខាងជើងវាអត់បញ្ចេញឲ្យដឹងយើងដឹងស្អីខ្លះពីកូរ៉េជាងហ្នឹងហើយធៀបប៉ិតប្រកាសលឺព័ត៌មានល្វើយល្វើយឯពួកអឺរ៉ុបឯនេះផ្សាយតាមជាមើលទៅពីទៅពីវីដេអូទីទួយទីទួយចឹងបើអាសាធៀបប៉ិតវាយ៉ាងម៉េចយើងដឹងហ្នឹងហ្នឹងហ្នឹងសម័យទំនើបចុះហ្មងសម័យនោះសម័យជីកទីគូសម័យជីកឡានក្នុងស្រុកយើងឡានចាស់ចាស់ជីកកង់តិចណូឡូជីអីយើងសម័យតែឡូវហ្នឹងក៏យើងនៅប្រើប្រាស់ហ្គីតិចណូឡូជីពួកប្រចាំប្រទេសហ្នឹងសម័យហ្នឹងយើងបាត់ទាំងអស់ចុះហេតុអីបានជាអាយួនអាចិនអាសូវៀតអាពួកកុម្មុយនីសដែលមានទូតនៅកម្ពុជា6 7ទូតហ្នឹងសម័យហ្នឹងវាមិនមករៀបការក្នុងអង្គការសហប្រជាជាតិឲ្យទៅជួយរំដោះខ្មែរហើយយើងចង់សួរអញ្ចឹងសម័យហ្នឹងហើយហេតុអីមកបន្ទោសអាមេរិកទៅវិញបន្ទោសពួកអសរ័យទៅវិញបន្ទោសគេយ៉ាងម៉េចបើយើងបាត់ផ្ដាច់ការទូតជាមួយគេទាំងអស់មកឲ្យគេទៅជន់ព្រំដែនផងហ្នឹងដេញគេចោលទាំងអស់ហើយហ្នឹងសួរអញ្ចឹងឃើញទេប៉ុន្តែក្រោយមកឆ្នាំ1978គេទទួលបានព័ត៌មានខ្លះឃើញទេគេទទួលបានព័ត៌មានខ្លះក៏ចាប់ដើមរៀបចំកិច្ចការដើម្បីជួយសង្គ្រោះប្រទេសកម្ពុជានៅក្នុងកិច្ចប្រជុំនៅទីក្រុងសឺណែវឆ្នាំ1978ចុងឆ្នាំ1978ឃើញទេអាហ្នឹងហើយយើងត្រូវយល់ពីព្រោះអន្តរជាតិ UN ណាធ្វើការឬពួកសេរីបងប្អូនហ្នឹងការទៅជួយសង្គ្រោះប្រទេសណាមួយឬរួមគ្រោះហ្នឹងគឺអាពួកសេរីនេះមានអាពួកសេរីនេះដែលទៅជួយសង្គ្រោះពួកអកុម្មុយនីសវាសុំក្រុមតែគ្នាវាទេវាជន់បដិបត្តិហើយ UN គេធ្វើការលុះត្រាតែសមាជិកទាំងអស់ហ្នឹងជាអ្នករាយការណ៍ឲ្យគេទីពីបានព័ត៌មានហើយសមាជិកទាំងអស់ហ្នឹងឯកភាពនេះជាឯកឆន្ទហើយចុះពួកសេរីនេះអត់បាននឹងព័ត៌មានសោះហើយពួកអកុម្មុយនីសបាត់មាត់ទាំងអស់ណាគេដឹងការងារអំពីប្រទេសកម្ពុជាការកាប់សម្លាប់ប្រជាពលរដ្ឋខ្មែរឃើញហ្នឹងចោតសួរខ្លួនឯងអញ្ចឹងទៅណាចោតសួរខ្លួនឯងទៅណាកុំបន្ទោសគេអាហ្នឹងបន្ទោសពួកអាយួនពួកអាចិនអស់ហ្នឹងដែលវាសាហាវព្រៃផ្សាយវាកាប់សម្លាប់ខ្មែរវាអត់ផ្ដល់ព័ត៌មានឲ្យគេទៀតឃើញទេឃើញទេអាហ្នឹងហើយបើវាជាមិត្តរបស់យើងមិនចាំបាច់មកឆ្លៀនពៀនយើងវិញជីវិតរបស់យើងវានិយាយតែប្រាប់ទៅ UN ទៅថាណានៅខ្មែរប្រទេសអាពួកប៉ុលពលកំពុងកាត់សម្លាប់គេទៅជួយបាត់ហើយគេមិនបាត់ភ្នែកទេតែវាអត់វាសមមានទូតនៅនឹងទៅសមមានទូតនៅកម្ពុជាទាំងអស់តែពួកវាជាឆ្លើងជាឃាតករជាអ្នកដែលកាប់សម្លាប់ប្រទេសខ្មែរពាក់ព័ន្ធនឹងកិច្ចការប្រទេសខ្មែរជ្រៀតជ្រែកការងារប្រទេសខ្មែរកាប់សម្លាប់ប្រជាជនខ្មែរគឺថាវាយកប្រទេសខ្មែរជាទីលានពួកវាកាប់សម្លាប់គ្នាប្រយោជន៍គ្នាដើម្បីពង្រីកអំណាចកុំនេះរបស់វារៀងខ្លួនឃើញទេអាហ្នឹងដូច្នេះគឺអាពួកហ្នឹងអាពួកអាកុម្មុយនីសសាហាវខ្មែរយើងនៅជាប់នឹងកុម្មុយនីសនៅតែមានទុកព្រោះត្រាតែយើងពង្រឹងការទូតខ្លាំងជាមួយនឹងពួកសរៃទើបមានតុល្យភាពអំណាចហើយនឹងអាចមានសក្តិសកដូចថៃអីចឹងឃើញណាបើថាយើងនៅតែយួនចិនយួនចិនជាន់អានប្រវត្តិសាស្ត្រទៀតហើយខ្ញុំបញ្ជាក់អញ្ចឹងហើយមួយទៀតគេចង់និយាយថាចុះហេតុអីសម័យហ្នឹងពេលដែលខ្មែរក្រហមដួលរំលំហើយហេតុអីបានជារដ្ឋកម្ពុជា
สมัย80อดคลายเจรทาบาลสลับแบบให้ไอ้บานจะปูอยู่อันในตัวตัวสกอลปูหมายห้องทางเจรทาบาลสลับแบบปูกิจกรนั่งนั่งก้มประตูปูรอบประตูจันเมื่อก้มนี้คือไอ้หนึ่งปูเป้ละไว้ให้ปูสวีตบางคนชิบะชิบะโดยทั้งไงยังเคยขอละไว้ให้เพียมปูก้มนี้เป้ละการกับปูจันนกนองสกไม้คือจันจีน่ะโอ้ซีจมูกจันเป้ลายปูไม้กับหอมแต่ไว้มาโจลยวนกรุบกรองปฏิกรรมเชียปูจันนกนางผมตายขมายไทยคือโอซีจมูกจันสมัยรัฐการเมืองเชียกราบีประตมนายเพียมขมายใจลอยสูบเวียนแบบป้อนปรามรอยเลียนดอลลาร์เราหดน้อยชนะป้อนบัวรอยแปดสับปันบัวมวยปันแต่เมื่อทักบ่มน้องขมายใจสูบเวียนเฮ้ยปีชนะจัดสับผมบ้วนเราหดน้อยชนะป้อนบัวรอยแปดปันแปดใบโยมเอาตัวตรงเศรษฐกิจรัฐการเมืองเชียแบบป้อนปรามรอยเลียนดอลลาร์ตเมื่อเถอะนะเคยนี่บักโดยทางไงชิมวยยวนมวยยวนสวีตมวยจันเคยนี่คนสายยวนสวีตปลูกไม้พร้อมจันชาวบ้านโดยทางไงชิเคยนี่เปรนังไฮคือจันเปรหรือไวไฮนั่นคือจันนังไฮจินดาดาวล็อบบี้ต่างอ่ะล็อบบี้อเมริกล็อบบี้สหกรณ์มารับเอาดักปลูกรัฐการปุชีนั่นเอาโน้ตกล่าวฉบับให้ไอ้ตัวสกอตปุ๊กไม้กับหอมนั่งเจี๊ยรัฐไทยบาสลอยฉบับอเมริกปุ๊กสักโคมารับพร้อมมูลหาไรดำใบตุบอธิปุลโซเวียตนู่นน้องลำบานอันดูจันยกจันหมอกปราบระดำใบตุบโซเวียตไม่ใช่หรอวะไม่ใช่หรอวะให้บอชนาวนู่นเกสัมไรจัดบอชนาวนูองคาสับจีจีบอชนาวใช่เนี่ยสมัยอ่ะประเทศคอมมิวนิสต์ว่าครัวนั่งสมัยนั้นสมัยนั้นประเทศคอมมิวนิสต์มาจำนวนโดยเฉพาะรัฐทางการพวกคอมมิวนิสต์นอกรัฐการก็ความเถอะจันนะเอาดอกกับไอ้พวกยูนเคลียนเปียนเคยยังสวีดเมียนจะมาเรื่องนะจังพวกรัฐการปุชีคลายที่รัฐทางวาลเขาฉบับพวกหมายความคลายที่รัฐทางวาลสร้างฉบับจังต้องประตูจันทั้งคือจันจีนะลบบีเหมือนแม่อเมริกาให้อเมริกให้น้องพวกสไรก็เถอะแต่ความตรอได้มูลหัดไอ้ปีพรัวเต้าไต้เนาคางจันนำไปไอ้ยกพวกฝ่ายของน้องตุ๊บพวกอัติปุลก็มันได้ยวนน้องวิเชียรแล้วคลายวิสัยอัติปุลตัวดาวไทยอ่ะไทยกับพี่ยิมลบบีได้พวกไทยก็คลายพวกก็มันได้ยวนนำไปไว้ดุกเราตัวดาวปฏิจันได้ហើយថៃក៏វាជាទីតាំងយុទ្ធសាស្ត្រមួយរបស់អាមេរិកដែរដូច្នេះមានអីបបាក់អាមេរិកត្រូវតែចាប់ដៃជាមួយចិនលុបប៊ីសមាជិកអង្គការសហប្រជាជាតិផ្សេងផ្សេងទៀតដូច្នេះគឺអាចិនហ្នឹងឯងអញ្ចឹងវាឆ្លោះទៅគ្នាវាហ្នឹងពួកអាចិនហើយនិងអាសូវៀតអាយួនចិនសូវៀតយួនហ្នឹងវាយកខ្មែរមកឡប់ឡើងអាមេរិកអស់នេះគឺគ្រាន់តែពួកអឺរ៉ុបនេះគឺគ្រាន់តែជួយគេដើរតាមក្រោយចឹងឲ្យធ្វើម៉េចឥឡូវបើមិនដកបើអាមេរិកមិនដកបើអាមេរិកមិនគាំទ្រពួកខ្មែរខ្ញុំអាមេរិកគាំទ្រពួកដែលខ្លួនសែនសម័យហ្នឹងទៅមិនរួចគេអត់ទេវាមិនអាចទេហ្នឹងយើងងាយយល់គឺត្រូវងាយយល់អញ្ចឹងណាគឺអាចិនហ្នឹងឯងជាអ្នកដាល់លុបពីគេទាំងអស់ណាដើម្បីឲ្យប្រឆាំងនឹងរបបរដ្ឋកម្ពុជារបស់ភ្នំពេញមិនមែនពួកអាមេរិកអ្នកដាល់លុបពីគេគាត់គាំទ្រឯងតែអាចិនវាជាអ្នកដាវ lobby ទាំងអស់តើមើលប្រវត្តិសាស្ត្រទៅណាបងប្អូន CP ណាបើមិនដឹងខ្យល់អីទេហើយចោតពួក UN ចោតអាមេរិកទេទៅមើលទៅទៅអានទៅណាបើថាមិនដឹងខ្យល់អីទេណាណាល្មមបើកភ្នែកឯងឯកសារអត់ខ្វះទេណាអាហ្នឹងខ្ញុំបញ្ជាក់អញ្ចឹងគឺអាចិនហ្នឹងហើយវាជាអ្នកដាវ lobby ណាឲ្យគេគ្រប់គ្រងពួកខ្មែរក្រហមជារដ្ឋាភិបាលស្រុកច្បាប់ហើយដាក់ពួកហ៊ុនសែនដែលយួនមកតុកជារដ្ឋាភិបាលខុសច្បាប់ប៉ុណ្ណឹងហើយសួរហ៊ុនសែនណាបើថានេះមិនបាច់មកសួរខ្ញុំមកសួរហ៊ុនសែនវាចឹងមែនអត់ហ៊ុនសែនឆ្លើយ yes ទៅសួរយួនណាមកយួនមិនឆ្លើយ yes ហើយបើថាមិនចេះសួរមិនចេះអីទៅរកឯកសារអានខ្លួនឯងទៅភ្លឺភ្នែកហើយណាអត់មានឯងបាក់យល់ទេអាការងារហ្នឹងគឺស្រួលស្រួលយល់ទេអញ្ចឹងបានគេថាឲ្យរៀនឲ្យសូត្រណាឲ្យអានកុំល្ងើ
កុំចាញ់ពួកឃោសនាការឃោសនារបស់ពួកអាកុម្មុយនីសពួកកុម្មុយនីសគ្មានអីវានយោបាយលៀងខួរតែប៉ុណ្ណឹងវាមិនដែលនិយាយអ្វីជាការប៉ັດទេណាអញ្ចឹងអឺខ្ញុំចង់បញ្ជាក់តែប៉ុណ្ណឹងទេហើយអឺបងប្អូនដឹងហើយឥឡូវគឺបងប្អូនដឹងថាខ្មែរក្រហមជាណាមូលហេតុអីបានជាមាន7មករាមូលហេតុអីបានជាមានរបបខ្មែរក្រហមណាហើយអ្នកណាជាឃាតករប៉ັດដែលសម្លាប់យើងហើយឥឡូវនេះគឺថាយួនចេញមុខក្តាយណាមួយទៀតខ្ញុំចង់បញ្ជាក់ម្សិលមិញណាយកកាលពីថ្ងៃទី4ថ្ងៃសុក្រគេប្រារព្ធពិធី7មករានៅក្រុងហូជីមិញមានតាំងពីប្រធានាធិបតីមានតាំងពីនាយករដ្ឋមន្ត្រីមានតាំងពីរដ្ឋមន្ត្រីក្រសួងការពារជាតិនិងរដ្ឋមន្ត្រីអគ្គសេនាធិការគឺថាមកឈឹមប៉ៃទាំងអស់គឺរៀបចំពិធីធំណាស់ស្រុកខ្មែរយើងនឹងណាទៅគឺទេពងនទេពងនជាអនុប្រធានប្រតិភិភាហើយនឹងជាសមាជិកគណៈកម្មការមជ្ឈិមបកកុម្មុយនីសប្រជាជនកម្ពុជានៅកម្ពុជាយើងទៅតំណាងគេប្រមុខវិធីធំហ่ะបងប្អូនទាំងមូលខ្សែយួនផ្សាយព្រៀតគូថាផ្សាយដាក់ឯងខ្សែមើលខ្ញុំមើលបងប្អូនខ្មែរកម្ពុជាក្រុមនឹងគាត់ចេះយួនក៏មើលទូទាស់មានខេបខេបលអីនៅស្រុកនេះមើលអាសេតតឡាយខេបលមូទូទាស់យួន7មករាអស់ចាមករៀបចំនៅហាណូយហើយនៅដែលហូជីមិញឃើញទេដើម្បីអីហើយឲ្យខ្មែរទៅនិយាយហ្មងគឺថាដឹងគុណណាដឹងគុណវៀតណាមឥឡូវរៀបចំនៅទាំងយួនទៀតដឹងគុណវៀតណាមដែលមកជួយសង្គ្រោះជីវិតប្រជាជនកម្ពុជាហើយចានចោលតាំងពីអរែងការចោតប្រកាសឥឡូវនឹងគេប្រើខ្មែរភាសានេះណាឲ្យខ្មែរប្រកាសខ្លួនឯងអីការពារយួនខ្លួនឯងបដិសេធការចោតប្រកាន់ពីពួកប្រតិកិយាពួកប្រចាំប្រទេសអន្តរជាតិណាដែលថាយួនឈ្លានពានអីហ្នឹងគឺខុសហើយឲ្យខ្មែរយើងទៅនិយាយដូចឆ្កែដូចសត្វដូចចាបទៅនិយាយជំនួសវាការពារវាឃើញទេដូចកាលពីសម័យ79ឃើញទេវិលមកវិញហើយឥឡូវនេះក្រៅពីហ្នឹងគេចាប់ដើមធ្វើ7មករាជាមួយគ្នានៅភ្នំពេញនៅស្រុកខ្មែរតែម្ដងលុយខ្មែរអ្នកចេញទាំងអស់ហើយតែមើលទៅសារដែលគេអានហ្នឹងគឺថាដឹងគុណបងប្អូនវៀតណាមគឺឲ្យយើងនឹងសូត្រមេគុណដឹងគុណវាតពូជតកូនតចៅ40ឆ្នាំហ្នឹងណាមិនមួយឆ្នាំមិនថ្ងៃណាថ្ងៃនោះទេណា40ឆ្នាំហើយយើងនឹងដឹងគុណវាទៀតយកទ្រព្យសម្បត្តិឆ្លៀនពៀនយើងប្រជាជនវាមកនៅពេញទឹកពេញដីហើយឲ្យយើងដឹងគុណវាទៀតវាសម្លាប់យើងហើយវាឲ្យយើងដឹងគុណវាទៀតមកឆ្លៀនពៀនយើងយកទឹកយកដីយើងសពបែបយ៉ាងវាឲ្យយើងដឹងគុណវាទៀតឃើញសាងស្ទូបដឹងគុណវាគ្រប់24ខែក្រុងធ្វើវាមានឈ្នះឈ្នះរំលឹកដឹងគុណវាទៀតឃើញទេទៅមើលទៅហើយយើងខ្ញុំបញ្ជាក់ចឹងបើថាយើងខ្ញុំបញ្ជាក់ក្នុងគ្លីបមុនឃើញអាមេរិកវាយអ៊ីតាលីដួលទាំងអស់វាយជប៉ុនដួលរំដោះពួកអាស៊ីរំដោះតាំងពីចិនរំដោះតាំងពីយួនពីខ្មែរណាពីហ្វីលីពីនកូរ៉េទាំងអស់របស់សហគមន៍អឺរ៉ុបនេះទាំងអស់អាមេរិកតែចូលមកធ្វើសង្គ្រាមលោកលើកទី2ឃើញតែមើលទៅអាមេរិកតែទៀមទាឲ្យខ្មែរទៀមទាឲ្យយួនទៀមទាឲ្យចិនកូរ៉េអីឬប្រទេសនៅអាស៊ាននឹងឥណ្ឌូនេស៊ីហ្វីលីពីននេះដឹងគុណស្ពះថ្វាយគុំអាមេរិកម្ដងហើយអឺរ៉ុបហ្នឹងទាំងអស់នេះដែលអ៊ីតាលីកាប់សម្លាប់ស្ទើរវិនាសហ្នឹងតែអាមេរិកដែលសុំឲ្យដឹងគុណម្ដងអាមេរិកដែលសុំពួកប្រទេសនៅអាស៊ីចិនកូរ៉េហ្វីលីពីនយួនអីឥណ្ឌូនេស៊ីម៉ាឡេសិង្ហបុរីអីខ្មែរអីឬក៏នេះពួកអឺរ៉ុបនេះធ្វើស្តូបដង្គុនដែរទេមិនសួរទៅឆោតវាអត់វាជាកាតព្វកិច្ចណាហើយបើគេនិយាយថាស្តូបហ្នឹងស្តូបមិត្តភាពក៏វាអត់ត្រូវដែរព្រោះខ្មែរមិនមែនមានមិត្តភាពតែជាមួយយួនទេខ្មែរមានមិត្តភាពជាមួយថៃជាមួយឡាវជាមួយប្រទេសសហគមន៍អាស៊ានទាំងអស់ប្រទេសសហគមន៍អឺរ៉ុបទាំងអស់និយាយទៅប្រទេសលើពិភពលោកទាំងអស់សុទ្ធតែជាមិត្តរបស់ខ្មែរទាំងអស់មិនធ្វើស្តូបទាំងអស់ទៅហេតុអីមកធ្វើជាមួយយួនវាមិនមែនជារឿងស្តូបធម្មតាវាជានិមិត្តរូបនៃការដឹងគុណយួននិងអាណានិគមអធិបុលនយោបាយយួនអធិបុលអំណាចយួនលើនយោបាយខ្មែរគ្រប់គ្រងខ្មែរមានប៉ុណ្ណឹងហើយជាពិសេសគឺថាយួននោះវានៅតែមានមហិច្ឆតារហូត
វាមិនឲ្យយើងសុខទេវាមិនឲ្យយើងរួចពីដៃវាទេហើយជាពិសេសហ្នឹងគឺថាបង្ហាញថាហ៊ុនសែនហ្នឹងហើយបកប្រជាជនហ្នឹងគឺនៅតែជាបកបញ្ចាស់យួនជាបកឆ្កែយួនជាបកយួនគ្រប់គ្រងរហូតប៉ុណ្ណឹងគឺច្បាស់ដូចថ្ងៃហ្នឹងហើយអឺខ្ញុំសូមអរគុណបងប្អូនដែលបានចំណាយពេលស្ដាប់ខ្ញុំគិតថារយៈពេលវែងហើយហើយស្អែកថ្ងៃ7មករាខ្ញុំនឹងនិយាយបន្ថែមហ្នឹងជីឬគល់នឹងនិយាយរឿងនេះបន្ថែមទៀតតកតងនឹងរឿងថ្ងៃ7មករាពោលថ្ងៃ7មករាគឺជាថ្ងៃដែលឃាតករប្រែក្លាយខ្លួនមកជាទេវតាជាថ្ងៃដែលចោលលួចដុតផ្ទះយើងសម្លាប់បងប្អូនយើងរួចយកទឹកមកស្រោចហើយមកជួយសង្គ្រោះយើងមកតាំងខ្លួនជាអ្នកសង្គ្រោះយើងគឺងាយយល់មានប៉ុណ្ណឹងទេហើយបងប្អូនចុងក្រោយផ្សាររបស់ខ្ញុំចុងក្រោយគឺថាមានមធ្យោបាយតែមួយទេគឺយើងត្រូវតែរួមសាមគ្គីគ្នាជាមួយនឹងគណៈបកប្រឆាំងមិនថាថាត់ក្នុងហេតុផលណាទេយើងត្រូវតែប្រឆាំងនឹងរបប CVP រាល់ថ្ងៃដែលជាកញ្ចក់ដាច់ខ្លៃរបស់យួនយើងត្រូវតែរួមសាមគ្គីគ្នាកុំចាញ់ពាក្យញុះញង់របស់បុគ្គលណាកុំចាញ់កលការបំបែកបំបាក់របស់បុគ្គលណាគឺយើងត្រូវតែដើរតាមថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិគឺលោកប្រធានសំរងស៊ីនិងលោកប្រធានកម្មសការជាមនុស្សតែមួយដើរជាមួយគ្នារឿងបែកបាក់រឿងទស្សនៈផ្ទុយគ្នាវាជារឿងធម្មតានៅក្នុងប្រតិភិជាតិអបតៃតែរឿងសំខាន់គឺយើងដាក់ទិសដៅមួយគឺផលប្រយោជន៍ជាតិគឺការផ្លាស់ប្ដូររឿងទស្សនៈផ្សេងគ្នានៅក្នុងបក្សសង្គ្រោះជាតិវាជារឿងបុគ្គលវាជារឿងទស្សនៈនៅក្នុងគណិតពួកសេរីរឿងដែលសំខាន់គឺការសាមគ្គីគ្នាទិសដៅរំដោះប្រទេសជាតិយើងនាំមកនៅសេរីភាពលទ្ធិប្រជាធិបតេយ្យសេចក្តីថ្លៃថ្នូរពិតមុខមាត់ពិតកិត្តិយសពិតសម្រាប់ជាតិយើងទាំងអស់គ្នាអានឹងដែលជាកាតព្វកិច្ចចាំបាច់ទស្សនៈបុគ្គលនិយាយរឿងនេះរឿងនោះបញ្ហាផ្ទៃក្នុងអានេះវាជារឿងបុគ្គលបែងចែកឲ្យខុសពីរឿងប្រទេសជាតិពីព្រោះរឿងបកគលខ្វែងកំណត់គ្នាក្នុងបកវាជារឿងផ្សេងតែរឿងជាតិគឺយើងមានទិសដៅតែមួយទេគឺរំដោះប្រទេសយើងរួមគ្នាហើយយើងរួមជាមួយនារាគឺជាមួយលោកប្រធានសំរងស៊ីលោកប្រធានកម្មសការនៅក្នុងគណៈបកសង្គ្រោះជាតិគឺមានតែប៉ុណ្្នឹងទេហើយខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាហើយនឹងសូមជម្រាបលាសូមជូនពរហើយមួយទៀតសូមអញ្ជើញមើលទស្សនវិជ្ជាមួយថ្ងៃស្អែកគឺទិវា7មករាដែលយួនមកធ្វើជាមួយនឹងខ្មែរយើងហើយនាំគ្នាស្រែកថ្លែងអំណរគុណគេទៅណាបើយើងមិនរួមគ្នាណាហើយខ្ញុំចង់ប្រាប់ថាបើយើងមិនរួមគ្នាទេយើងនឹងស្រែកអរគុណយួនតកូនយើងឲ្យតចៅយើងចៅលួតយើងទៀតក៏យើងស្រែកអរគុណវាអត់អស់ដែរហើយយើងមិនសមជាជាតិសាសន៍មួយទេណាមិនសមជាពូជខ្មែរក៏ទេណានៅពេលហ្នឹងណាធ្វើជាពូជឆ្កែយួនទៅណាហ្នឹងហើយខ្ញុំសូមអរគុណនិងសូមជម្រាបលាបងប្អូនទាំងអស់គ្នាហ្នឹងហើយសូមជម្រាបលា